ម្ល៉េះយើងញ៉ាំអ្វីវិញយើងញ៉ាំច្រើនពេកសប្តាហ៍យើងញ៉ាំហួសមាត់បាទនៅសម័យពតពតយើងញ៉ាំខ្វះពេកបាទយើងស្លាប់ដោយសារខ្វះណាឥឡូវយើងនៅប្រទេសយើងញ៉ាំដោយសារច្រើនពេកហួសមាត់ណាបាទចឹងបានពីដើមចាំតាក់ទឹកលោកប៉ែងទូអ្នកជំងឺអ្នកមានណាចំពោះខ្ញុំបើយើងអាចញ៉ាំកោសរបានល្អទោះជាយើងមិនបាច់តាក់ទឹកលោកប៉ែងក៏ល្អដែរអានេះចំពោះខ្ញុំណាមិនក៏ល្អព្រោះវាជាតិស្ករជាជាតិចូលឈាមលឿនយឺតដល់យឺតចឹងទៅអាជាតិស្ករក្នុងឈាមយើងវាមិនឡើងខ្ពស់ហ៎ដូចក្នុងថាជាតិស្ករឡើងខ្ពស់ពេកខ្លួនយើងស្អីស្អីក៏ត្រូវតែស្មើដែរប្រទេសអូស្ត្រាលីផ្នែកសុខាភិបាលគេឲ្យយើងហាត់ប្រាណកន្លះម៉ោងក្នុងមួយថ្ងៃសាស្ត្រាចារ្យមួយនៅសាកលវិទ្យាល័យHarvardនៅអាមេរិកហើយគាត់ពីអូស្ត្រាលីទៅនេះគាត់ជាអ្នកមួយឆ្នាំនេះបាទជនជាតិអូស្ត្រាលីនេះគាត់រកឃើញគេហៅថាអាសែនហ្នឹងណាអាសែនហ្នឹងគឺថាបើប្រសិនអាសែនហ្នឹងធ្វើឲ្យយើងរស់បានយូររស់បានយូរហ្នឹងគឺថាដោយសារអីបានរស់បានយូរខ្ញុំចង់និយាយអំពីរឿងប្រវត្តិមនុស្សយើងបន្តិចទៅនិយាយលេងអំពីប្រវត្តិយើងគេហៅថាបើបងប្អូនរៀនខាងផ្នែកគេហៅថាការវិវត្តនៃមនុស្សឬក៏សត្វហ្នឹងគឺថា evolution ដាវិនធីរីហ្នឹងគឺយើងដឹងថាមនុស្សកាលវិវត្តតាំងពីស្វាពីស្វាមករហូតដល់យើងដល់សប្តាហ៍ហ្នឹងគឺថាដោយសារអីដោយសារតការប្រែប្រួល gene របស់យើងឯងពីស្វារហូតដល់មនុស្សសប្តាហ៍កាន់តែឆ្លាតទៅកាន់តែរស់នៅបានយូរដូចហ្នឹងពីដើមវាតាមស្មានមើលអាស្វាធំធំហ្នឹងគឺរស់បានតែ50ឆ្នាំយ៉ាងច្រើនប៉ុន្តែយើងឥឡូវរស់បានដល់70 80ឆ្នាំវាមិនជុំហើយអ្នកដែលរស់បានយូរយើងចង់និយាយអ្នករស់បានដល់អាយុ100នៅពួកនឹងគេហៅរស់បានយុគមកធ្វើម៉េចឲ្យយើងរស់បានអាយុ100ណាគឺថាយើងចង់ដឹងរឿងអត្តបទនឹងឲ្យរហូតដល់សាស្ត្រាចារ្យខាងសកលវិទ្យាល័យអង់គ្លេសមួយគាត់ថាមនុស្សយើងបើចង់ធ្វើឲ្យធ្វើបាន1000ឆ្នាំក៏អាចបានដែរបើតាមមើលគេថាការសិក្សារស់បាននឹងតាមខ្ញុំមើលយ៉ាងច្រើនគេការសក់លម្អពីអ្នកប្រាជ្ញាផ្សេងៗយ៉ាងច្រើន125ទៅ150នឹងបាទអស់ហើយតាមមើលណានិយាយបញ្ចូលអាសាច់រឿងតែរស់ដើម្បីបានយូរនេះសារអីឯងតែសម្មនិយើងគឺកើតមកដូចភេងមានសតកម្មកម្មក៏ក្នុងករណីកម្មនេះកម្មធម្មតាមានកម្មអំពើមិនកម្មពីទេអានេះមិនកម្មពីអានេះការពលកម្មការធ្វើយើងដូចថានិយាយលេងអញ្ចឹងនិយាយលេងពីរឿងទឹកលំផ្អែមមួយកប់ញឹកញាប់ពីថាពីដើមយើងកើតជាមនុស្សណាមើលហែកប្រមាណ100ឆ្នាំមុន1000ឆ្នាំមុនអីគឺថាប្រមាណ1000ឆ្នាំមុនគឺយើងរត់ទៅរមហូបយើងរត់ទៅរមហូបគឺថាយើងរត់ដេញសាយទីហោតាយើងចង់បានសាយហូបយើងថាយើងត្រូវតែដេញសាយមិនដេញអត់បានទេពោះកាហេតអត់អីហូបមួយថ្ងៃនឹងដូចខ្លាទេយើងមើលខ្លាណាខ្លាតោវាដេញសัตว์រោសัตว์តែរិញអត់បានគឺវាអត់ទេប្រហេតហ្នឹងហើយតែវាចាស់ទៅតែអត់មានអីហូបវាងាប់បាទហើយដូចគ្នាយើងគឺថាមនុស្សយើងដូចគ្នារត់ទៅរោសាយរោអត់ខេងគ្រូរោអីហូបតែមិនបានគឺយើងអត់តែប៉ុណ្្នឹងឯងអញ្ចឹងថ្ងៃណាបានយើងហូបថ្ងៃណាអត់គឺយើងអត់ហូបដែរបាទអាហ្នឹងគឺអញ្ចឹងមិនថាយើងមានពលកម្មចនិចតែពលកម្មយើងមិនមែនធម្មតាទេពីដើមពីចំនួនរាប់ពាន់ឆ្នាំមុនគឺថាយើងគឺថាឧទាហរណ៍ថាឥឡូវខ្លាមករកស៊ីយើងហ่ะបាទយើងត្រូវរត់របៀបម៉េចយើងមិនមែនរត់ប៉ក់លហើយណាបាទរត់យើងប៉ក់លហើយគឺថាយើងរត់ដោយនេះហ្មងណាបាទអស់ពីសមត្ថភាពអស់ពីសមត្ថភាពគឺថាផើអកែវពីខ្មែរយើងដាក់ថ្មីថាបោះជើងបោះដៃណាបាទហ្នឹងមានន័យខាងចឹងមានន័យថាអាចែនយើងបើចង់រស់បានយូរយើងតតកុំអោយស្រណុកពេកសប្តាហ៍មកហូបមកដល់មុខយើងហ่ะបាទពីដើមមកយើងរកទ្រមហូបបាទរកអីហូបឥឡូវស្អីស្អីមកដល់យើងរហូតព្រោះយើងជាសัตว์ជាហៅ animal kingdom ជាក្នុងប្រពួកសត្វដែរយើងជាសត្វដែរបាទស្ដេចសត្វប៉ុន្តែសត្វមួយដែលឆ្លាត
ចេះតែរករបៀបរបបធ្វើមិនឲ្យស្រួលណាបាទនឹងឲ្យស្រួលសណុកស្រួលជានិចទៅឲ្យសណុកអើទៅឥឡូវគេថាចង់ទៅណាទីនេះទៅទៅមីលបាជីឡានទៅគាត់ថា2គីឡូក៏ជីឡានទៅណាក៏ជីឡានណាបើអូសពីដើមយើងយោវលីណាបើឥឡូវអត់ទេមានវលីមានកង់ទៀតបាទអញ្ចឹងលេងអាការសំណុកហ្នឹងតែធ្វើឲ្យយើងអត់រស់បានយូរវិញហ្នឹងបាទប៉ុន្តែអ្នកទស្សនៈយើងច្រើនគ្នាយល់ថាបើយើងសំណុកយើងរស់បានយូរបើទ្រឹស្ដីអ្នកវិទ្យាសាស្ត្រដែលរកឃើញថ្មីថ្មីនេះអ្នកសំណុកហ្នឹងអត់រស់បានយូរវិញតែអ្នកលំបាកអ្នកហឹកមិនថាលំបាករហូតទេមិនថាពីសម័យប៉ុលពតបង្កប់មួយចុងទេថាថ្ងៃណាក៏អត់អីហូបអានេះអត់ល្អវិញទេអាអត់ហូបគេហៅថាទូរភិកណាទូរភិករាល់ថ្ងៃរាប់ឆ្នាំរាប់ខែអញ្ចឹងរាប់ឆ្នាំអានេះអត់ល្អវិញអាអត់ម្ដងអត់មួយកាលណាគេថាឥឡូវថ្ងៃនេះញ៉ាំតែបានមួយពេលទេអានេះល្អវិញដូចគាត់ហ្នឹងគាត់សាស្ត្រាចារ្យហ្នឹងគាត់ញ៉ាំជឿនេះមួយថ្ងៃគ្រាន់តែមួយពេលទេហ្នឹងបាយល្ងាចទេព្រឹកដល់គាត់ញ៉ាំថ្ងៃត្រង់គាត់ញ៉ាំកាហ្វេតែអីជឿនអីផ្លែឈើទីទួចណាណាអានេះគឺគេមានន័យថានឹងហាច់ពាក្យអង់គ្លេសវានិយាយថា no pain no gain បើតាយើងអត់មានការជិះចាប់គេក៏យើងអត់បានអីលទ្ធផលអីមកវិញដែរបាទខ្ញុំនឹកឧទាហរណ៍លេងទៀតថាការដែលយើងធ្វើការហត់នឿយយ៉ាងខ្លាំងម្ដងមកកាលឬក៏យើងហាត់ប្រាណដល់ទឹកធ្លាក់ណាគឺអញ្ចឹងបានសប្ដាហ៍ថ្ងៃនេះក្នុងការហាត់ប្រាណដើម្បីឲ្យបានសុខភាពល្អតោះយើងហាត់ប្រាណឲ្យតាំងដកទាំងហើមអត់ចង់រួចណាចៅបាទអត់មានអុកស៊ីហ្សែនដកណាគេថប់ទាំងហើមក៏វឹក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 អានឹងសំខាន់ជាងអប៉ក់ល្វើយដើរមួយម៉ោងដើរប៉ក់ល្វើយបើយើងហាត់ប្រាណតែ10 5 10នាទីទេអើខ្លាំងដល់ទៅហើយបេះដូងឡើងចង់លូតចេញពីតាមទ្រូងយើងអានឹងគឺល្អជាងទៅវិញអានឹងល្អជាងទៅវិញបើគេថាអញ្ចឹងបានវាមានទ្រឹស្ដីច្រើនបើឃើញទូទាត់គេនិយាយពីរឿងអ្នកដឹកនាំខ្លះឬក៏អ្នកមានសុខភាពល្អខ្លះគឺថាគេទៅសូណាចូលក្តៅអាយុកម្លាំងប្រហែលជា38អង្សាប្រហែលជាកន្លះម៉ោងអញ្ចឹងគេបាច់នេះគេសັບចេញទៅក្រៅគេទៅកន្លែងទឹកកកណាអតិតជាប្រហែល4 degree ឬក៏ 0 degree អីគេចូលចលក់ខ្លួនគេនៅនឹងហ្មងហើយបើគេប្រហែលជា5នាទី10នាទីអីទៀតអាហ្នឹងគេហៅថាគេហៅ extreme ពីអង់គ្លេសគេថាវាគេថាខ្លាំងខ្លាំងខ្លាហ្មងអាការធ្វើហ្នឹងធ្វើឲ្យអាហ្សែនរបស់យើងក្នុងខ្លួនយើងវាដាស់ទឿនណាវាដាស់ទឿនអាហ្សែនមួយទៀតមកអបញ្ញាអាហ្សែនគេថា longevity gene gene គឺថាមានន័យថាក្នុងខ្លួនយើងមានអាហ្សែនមួយវាធ្វើឲ្យយើងរស់បានយូរតែត្រូវដាស់ទឿនវាតែយើងដេកអត់ធ្វើអីទេបាទតែគាត់ឃើញសិក្សាក្នុងខ្លួនយើងមានហ្សែនប្រហែលជា20ប្រហែលជា2300ទៅ2400ហ្សែន24000 23000 23000ហ្សែនគាត់ក្នុងតអស់នោះវាមានតែ50ហ្សែនទេគណបាទដែលសម្រាប់ធ្វើឲ្យយើងរស់បានយូរណាហើយក្នុងអា50ហ្សែននឹងទៀតគាត់យកតែ7មកធ្វើការសិក្សាទេខ្ញុំឲ្យយល់ណាហើយក្នុងនេះគាត់បានពន្យល់យើងខ្ញុំនិយាយអាចពួកយើងយកទ្រឹស្ដីគាត់មកនិយាយយើងតនិយាយតាមគាត់ណាគឺថាក្នុង gen ហ្នឹងគាត់សិក្សាមួយទៀតតែអាសធូនហ្នឹងណាអាសធូនហ្នឹងគឺអា SRT6 ណាអាសធូនហ្នឹងគឺថាជាអា gen ដែលធ្វើឲ្យយើងរស់បានយូរណាគឺថាហ្នឹងវាអា gen ហ្នឹងគាត់ធ្វើសិក្សានឹងឯងបាទតែបើកាលណាតែយើងចង់ដាស់ទានអា gen សធូនហ្នឹងគឺយើងត្រូវតែធ្វើអីឲ្យគេថាឲ្យហួសពីកម្លាំងយើងឲ្យដូចយើងនិយាយអាញ់មិញអញ្ចឹងជួនអីយើងញ៉ាំបាយកុំឲ្យឃ្លានមកព្រលឹមដល់ថ្ងៃត្រង់អីដល់ពួកខ្លះមានសិតដុកទ័រមួយនោះគាត់អត់និយាយថាមួយខែម្ដងពីរខែម្ដងគាត់អត់បាយមកទឹកអីនោះគាត់ញ៉ាំទឹកឯងបាទអានឹងដើម្បីដាស់ទឿនអាហ្សែនអា fasting នោះឲ្យ gen នោះវានេះអញ្ចឹងពួករ៉ាម៉ាដានពួកខាងមូស្លីមគេមានអា fasting គេណារ៉ាម៉ាដានគេអត់ញ៉ាំទេតោះថ្ងៃលិចបានគេញ៉ាំ
បាទប៉ុន្តែទ្រឹស្ដីហ្នឹងល្អម្យ៉ាងដែរដូចប្រសងបើថាលោកឆាន់តែព្រឹកអង្ខែត្រង់ប៉ុន្តែងាយលោកអត់ឆាន់ប៉ុន្តែលោកទៅធ្វើសកម្មភាពបើថាឆាន់តែប៉ុណ្ណឹងបើលោកអត់ធ្វើសកម្មភាពសោះអាហ្នឹងក៏អត់អត់ដែរវាឡើងទៅលើ cholesterol វានេះនោះវាអត់ខិតហេតបាទលោកផ្អែមឬឈាមឬអីណាអានឹងយើងតិចទៀតយើងនិយាយទៅរឿងអីបានជាមនុស្សយើងអាហ្សែននឹងវាផ្លាស់ប្ដូរមិនដឹងថាយើងមិនដាស់ទឿនមាននោះធ្វើឲ្យអាហ្សែននឹងវាមានបញ្ហាមានបញ្ហាវាខូចខាតអត់ជួសជុលវាវិញណាដល់ជួសវិញធ្វើឲ្យយើងចាស់ណាចាស់ឆាប់ហើយមិនត្រឹមតែចាស់ឯងវាធ្វើឲ្យយើងកើតរោគទៅលើឈាមឬទៅរោគផ្អែមរោគផ្សេងៗឡាក់ឡើងណាដោយសារតែយើងមិនដាស់ទឿនវាអញ្ចឹងវិលមកអាការហាត់ប្រាណនិងការហូបចុកយើងនិយាយបន្តិចទៀតណាបងអញ្ចឹងបាទសិទ្ធូននឹងគាត់ចង់បញ្ជាក់កន្លែងនឹងឯងបាទហើយបាទគាត់និយាយរហូតតែរឿងមួយទៀតរឿងខ្លាញ់អ្នកដែលគេចោះចូលក្នុងទឹកត្រជាក់ពុបគឺគាត់ថាគាត់គេងឲ្យយប់ឡើងក៏អត់នេះទេគាត់សុខចិត្តគេងឲ្យត្រជាក់បន្តិចចុះកុំឲ្យក្តៅពេកទៅក្នុងកន្ទប់លើខែលងាយើងកំពុងលងាបង្កប់មួយខ្ញុំបង្កប់ឯងកុំសើបាក់ heater ខ្លាំងពេកឲ្យត្រង់ត្រជាក់បន្តិចទៅអត់អាចឲ្យតំណភាព7 8 10អង្សាឲ្យបានត្រង់ត្រជាក់បន្តិចណាឲ្យខ្លួនយើងបង្កើតខ្លាញ់លើងប្រោនរោទៀតក៏មិនមែនជាលើងទេ brown fat brown fat ណាខ្លាញ់លើងដូចសូកូឡាអញ្ចឹងសូកូឡានឹងសូកូឡាហ្នឹងវាបង្កើតអាហ្នឹងដើម្បីទប់អា brown fat ហ្នឹងវាបំបែកខ្លួនវា metabolism វាខ្លាញ់ហ្នឹងវាបង្កើតជាធម្មពលវាធ្វើមកពលក្តៅណាអញ្ចឹងបានដាក់អនទប់ទល់កម្ដៅប្រកែអញ្ចឹងបើពេញបាត់មើលអាคลิปខ្ញុំផ្ញើទៅអាអ្នកដែលសម្ភាសទឹកវិជ្ជបណ្ឌិតហ្នឹងអ្នកសម្ភាសហ្នឹងឡើងមិនខ្ញុំគាត់ទៅខាងលើខាងផ្នែកទឹកកកខាងលើគាត់ដើរឡើងភ្នំគាត់ទៅកន្លែងត្រជាក់កន្លែងអីឡើងមិនហើយគាត់ឈៀតតែខោខ្លីហ៎បាយគិតមើលអាកាសធាតុសត្វតែធ្លាក់ទឹកកកណាបាទបាយគិតមើលនៅកន្លែងទឹកកកហ្នឹងអីគឺថាដើម្បីមិនក៏គេដល់តែគេហាត់ដល់មែនតើគេទប់ទល់អាកាសធាតុបានដោយតាក់តខោខ្លីជាមួយកន្លែងទឹកកកដោយសារគេមានអាចារ្យ brown fat ណាអាខ្លាញ់ពណ៌សុខឡាណាបាទពួកវាបញ្ចេញខាងពពុលកម្ដៅឲ្យយើងបងទប់ទល់អ្នកដែលធាត់ធម្មតានេះគេហៅខ្លាញ់សនេះណាអានឹងអត់បានការហ្មងឯពួកនឹងអត់ទោះបានយូរទេបាទនិយាយចិត្តគេខឹងយើងក៏អត់ទេយើងនិយាយតាមវិជ្ជសាស្ត្រតាមវិជ្ជសាស្ត្រណាបាទហើយនិយាយពីកូនងាទៅវិញកូនងាវាមានសម្បូរពេលកើតមកកូនងាវាមានអាខ្លាញ់សុខឡាងច្រើនណាស់ណាអញ្ចឹងបាទកូនងាមិនដាច់ឃើញវាញាក់ឯងកាលណាវាលងាខ្លាំងមិនដាច់ឃើញវាអញ្ចឹងណាបាទតែយើងតែលងាខ្លាំងញយញាក់អញ្ចឹងណាតែក្មេងដល់ពេលមិនដឹងមិនដល់ធំទៅវាបាត់អាខ្លាញ់ហ្នឹងអស់ទៅអាខ្លាញ់សុខឡាងហ្នឹងទៅបាទព្រោះខ្លាញ់ហ្នឹងវាចេញកម្ដៅឲ្យខ្លួនយើងណាតែបើយើងមានខ្លាញ់ហ្នឹងល្អយើងរស់បានយូរល្អបាទអាមូលហេតុខ្ញុំសុំកាត់កន្លែងបន្តិចកន្លែងកូនងាហ្នឹងបាទកន្លែងកូនងាហេតុអីបានជាកូនងាវាទទួលនៅបើសិនជាត្រជាក់វាអាចទទួលបានខ្លាំងជាងយើងហើយបើសិនជាក្ដៅក៏វាទទួលបានខ្លាំងជាងយើងដែរដោយសារគួរចាក់តងទៅជាមួយអប្រមហ្វេតហ្នឹងដែរដូចមនុស្សយើងបើសិនជាត្រឹមមនុស្សចាស់យើងត្រឹម39 degree អីហ្នឹងណាអង្សាសេណាយើងចាប់ដើមញាក់ញ័រណាប៉ុន្តែគុំក្មេងត្រឹម39 40ជាងកាលវាអត់ទាន់ញាក់ទេដូច្នេះវាទទួលនៅវាទ្រាំបាននឹងកម្ដៅហ្នឹងណាវាខ្លាំងជាងមនុស្សចាស់បើសិនមនុស្សចាស់ត្រឹម38ជាង39ហ្នឹងចាប់ដើមចង់ញាក់ណាបាទក្មេងដែរគេញាក់ផងមានប្រកាច់ហ្មងតែ39ដែរ40បាទនឹងយកញាក់ហ្មងក្មេងបាទបាទចឹងពួកវាមានអារម្មណ៍ fat ហ្នឹងបាទទឹកចុះសុំសួរចុះអ្នកខ្លះដែរ
មានបងប្អូនខ្លះខមមិនគាត់ថាចុះអ្នកខ្លះមានរត់លុយរត់លៀនចាយមិនអស់តែអាយុខ្លីម៉េះអាហ្នឹងមកពីគាត់សំឡោះពេកបៃក្នុងទ្រឹស្ដីនេះយុគនេះដែលយើងនិយាយណាទ្រឹស្ដីរបស់គាត់ណារបស់លោកតាស៊ីងឃ្លែនហ្នឹងណាមានន័យថាកាលណាយុសំឡោះពេកគឺយើងស្លាប់ឆាប់របស់យើងបាទបងឯងគិតថាយើងត្រូវតែជីវិតមនុស្សយើងដែលខ្ញុំនិយាយពីប្រវត្តិសាស្ត្ររបស់មនុស្សហ្នឹងបងដែលយើងរស់មកទល់សព្វថ្ងៃនេះដោយសារជីដូនជីទួតជីលូតជីលីយើងគឺថាគាត់មិនមែននៅសំណុកទេគាត់រកគ្រោះមហោបគាត់គឺថាខ្លាដេញគាត់ត្រកិចមិនអញ្ចឹងទេខ្លាស៊ីគាត់ណាមកអាការប្រឹងហួសកម្លាំងចិត្តកម្លាំងកាយធ្វើឲ្យអាហ្សែនហ្នឹងវាបានធ្វើការវិវត្តហើយគឺក៏យល់បានយូរមកទល់សព្វថ្ងៃនេះបានយើងទៅជាមនុស្សរស់ដល់សព្វថ្ងៃនេះដោយសារតែហ្សែនហ្នឹងណាដោយសារតែយើងធ្វើការពុះពៀគាត់ថាអញ្ចឹងបើថាយើងថ្ងៃខ្លះយើងធ្វើការហត់នឿយកំគិតអាការហត់នឿយម្ដងមកកាលអញ្ចឹងថ្ងៃនេះហត់នឿយស្អែកហត់នឿយអញ្ចឹងថ្ងៃណាមិនសូវហត់សនុកបន្តិចសម្រាប់ខ្លះហត់នឿយខ្លះសម្រាប់ខ្លះហត់នឿយខ្លះហ្នឹងជាការល្អបាទហាត់ប្រាណជាងនេះហាត់ប្រាណគឺថាយើងមុនដំបូងវាតែកម្ដៅសាច់ដុំយើងទៅហាត់បន្តមិញហាត់ប្រាណទឹកហាក់មិនថាខ្ញុំចេះនិយាយលេងថាបេះដូងទៅតែហាត់ប្រាណដែរណាហាត់ប្រាណមានអ្នកបេះដូងដើរញាប់វុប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 ហ្មងបងហើយដកទាំងហៅអាសួតដកហាត់ប្រាណណាអាសួតដកទាំងហៅម្ដងគ្នានេះអានឹងបានគេហៅថាល្អអានឹងបានគេចាប់ផ្ដើមដាស់ទឿនអាហ្សែនដែលឲ្យយល់បានយូរគេដាស់ទឿនអាហ្សែនឲ្យវាភ្ញាក់ឡើងដើម្បីធ្វើការបាទហើយម្ដងយើងរស់បានយូរអាចធ្វើឲ្យយើងចង់ចាំសាច់អីក្មេងទៅទៀតណាបាទអញ្ចឹងបន្តពីវាគឺយើងត្រូវតែមានការជួបឧបសគ្គជានិច្ចជួនកាលលំបាកជានិច្ចជួនកាលវេទនាជានិច្ចបានយើងរស់បានយូរបាទនឹងទិសដីហ្នឹងបងបាទអញ្ចឹងអ្នកមានហ្នឹងគាត់គិតថាអញមានអញមិនងប់ទេចាញ់សំណុកបងគេបងយើងកើតនៅផ្ទះយើងត្រូវការបូមខាពិតយើងត្រូវការដាំតំណាំពីចំនួនដើមណាដាំបន្លែដាំនេះដាំនោះញ៉ាំយើងធ្វើគឺថាមានសកម្មភាពជានិច្ចគឺថាផែងតាមានកម្មជានិច្ចគឺថាមានសកម្មភាពជានិច្ចគឺយើងខ្លួនយើងកើតមកជាមនុស្សសាច់ដុំអីត្រូវតែធ្វើការទាំងអស់បើមិនឲ្យវាធ្វើការទេអានឹងបញ្ហាគឺបញ្ហាមកយកចុកស្មាចុកអីអូបើយើងអង្គុយនៅស្ងៀមអញ្ចឹងបាទខ្ញុំនិយាយលេងបន្តិចបាទចាស់តែកណាគាត់មិនហាត់ប្រាណទេចាស់គាត់កំផត់ទេហ្មងគឺគាត់ដួលគាត់បាក់ចឹងមកអីពួកកម្លាំងជើងគាត់ខ្សោយតាគៀគាត់ខ្សោយវិញតែយើងបើនិយាយលេងតាគៀបែបបន្តិចទៀតយើងចូលក្នុងកន្លែងហ្នឹងគឺទៅតាគៀធំពេកក្បាលពោះយើងធំពេកអាខ្លួនមនុស្សយើងមិនត្រូវក្បាលពោះនឹងតាគៀធំទេដែលយើងចេះនិយាយមានខ្សែម៉ែត្រវ៉ាត់ណាវ៉ាត់ហ្នឹងឡាបងមកចាំម៉ែត្រនេះណាបាទបាទបាទហ្នឹងអាម៉ែត្រនោះសំខាន់ថ្ងៃនេះខ្ញុំចង់និយាយលេងទៅទៀតណាអាមហោអានេះទៀតតែបង្ហាញបន្តិចមកផ្លែសិនអស់នេះសិតតែជាបញ្ហារស់បានយូរនិងរស់បានឆាប់ហ្នឹងឡាបងនិយាយលេងបន្តិចណាកន្លែងហ្នឹងមុនទៅចូលចំណៃអាហារតាមក្រោយខ្ញុំបង្ហាញទៀតនៅការឈាមទៀតគឺថាយើងត្រូវកពស់ប៉ុណ្ណាអា body mass index យើងត្រូវប៉ុណ្ណាទម្ងន់យើងណាអារវល់ទម្ងន់យើងនេះបាទអស់ហ្នឹងតែសំខាន់បំផុតដែលខ្ញុំចង់ឲ្យបង្ហាញបងប្អូនសូរ៉ាយើងនិយាយពីរស់សូរ៉ាទៅញឹកញាប់ដែរខ្ញុំក៏បង្ហាញដែរតែយើងគួរញ៉ាំបណ្ណាឲ្យសុខភាពល្អអីហ្នឹងគឺអាហ្នឹងតែតកតងនឹងខ្លួនរបស់យើងមកហើយយើងសំណុកពេកស្អីក៏មកដល់យើងគេមានអ្នកបំរើស្អីស្អីគឺថាយើងឃ្លានកំងបាក់ដូណូលស្អីស្អីរបស់អាហ្នឹងយើងអាហ្នឹងអញ្ចូលសាច់លឿនមកទៀតកំតននិយាយអត់ហ្នឹងបើថានិយាយទៅគឺថាយើងសំណុកពេកវាអាចតែថាយើងទេពីហ្សែនហ្សែនតែយើងសំណុកពេកអាហ្សែនដែលឲ្យយើងរស់នៅបានយូរអត់បានយូរបានយូរទេព្រោះវាអត់ទោះសកម្មភាពវានៅបាទវាដេកស្ងប់ស្ងាត់បាទឲ្យវាដេកហើយវាអត់មានភ័យរលឹកណាបាទអរគុណច្រើនអសុំឆ្លើយនឹងសំណួរបងប្អូនម្នាក់បាទអ
អេមីលីឡែម Hello លោកពូទាំង3ខ្ញុំបានចាក់វ៉ាក់សាំង AstraZeneca បាន10ថ្ងៃហើយក៏ខ្ញុំចុករួយនៅដៃហើយលើស្មាទាំងពីរ I'm a bit full of worry and can you tell me please what has happened thank you មកគាត់ចាក់នេះមកចំពោះតាមការសិក្សាវាក់សាំងមកទល់សប្តាហ៍ថ្ងៃបើគាត់គាត់តែចុកស្មាចុកអីស្រីស្រាញឬក៏ចុកចឹងអីហ្នឹងគឺអានឹងជារឿងធម្មតាទេអានឹងគេហៅផលវិបាករបស់ការចាក់ថ្នាំនឹងខ្លះវាមានរាក់ស្យងតិចឬអសងច្រើនណាបាទហើយរាក់ស្យងដែលយើងព្រួយបារម្ភដែលយើងបានជម្រាបហើយពីរឿងឈាមកកនេះដែលគេព្រួយបារម្ភក្រៅពីអញ្ចឹងវាអត់ព្រួយបារម្ភទេបាទចំពោះខ្ញុំណាអ្នកខ្លះដូចខ្ញុំថាសតការីខ្ញុំនៅផ្ទះ14ថ្ងៃដោយសារតែប្រតិកម្មណាហ្នឹងបាទតែមិនអីតែមិនអីនឹងខ្ញុំសូមបន្ថែមបន្តិចដែរចំពោះបញ្ហាចាក់វ៉ាក់សាំងហ្នឹងក្រោយពេលដែលយើងចាក់ហ្នឹងសូម្បីតែកន្លែងដែលគេចាក់ហ្នឹងក៏គេមានឲ្យគេផ្ដាំប្រាប់យើងពីអាការៈអស់ទាំងមុននឹងពេលគេចាក់ដែរដូច្នេះការចាក់វ៉ាក់សាំងហ្នឹងហើយហ្នឹងគឺក្នុងសរីរាង្គយើងហ្នឹងនឹងមានអាការៈហាក់ដូចជាយើងផ្ដាសាយប៉ុន្តែផ្ដាសាយស្រាលមិនមែនផ្ដាសាយរបៀបដូចកូវីដទេណាផ្ដាសាយធ្វើឲ្យយើងហ្នឹងចុកចាប់រាងកាយយើងឈឺសាច់ដុំឬក៏កន្លែងយើងចាក់ឬក៏វារៀលមកសាច់ដុំរបស់យើងស្មាសងខាងឬក៏និយាយរួមពេញរាងកាយរបស់យើងទៅតាមដែលមនុស្សយើងម្នាក់ៗអ្នកខ្លះឈឺកន្លែងនេះអ្នកខ្លះឈឺពេញខ្លួនអ្នកខ្លះឈឺតែកន្លែងចាក់អ្នកខ្លះអត់មានប្រតិកម្មអីទាំងអស់ទៅតាមសរីរាង្គយើងម្នាក់ៗដូច្នេះការដែលឈឺប៉ុណ្ណឹងថាជាមិនអីទេព្រោះថាបើសិនជាឈឺដូចយើងរោគសញ្ញាដែលយើងនិយាយថារោគសញ្ញាកកឈាមនោះដែលធ្វើឲ្យយើងចុកពោះខ្លាំងឬក៏ឈឺទ្រូងខ្លាំងឬក៏ដកដង្ហើមពិបាកយើងដកដង្ហើមមិនបាននេះដកដង្ហើមខ្លីខ្លីមានអាការៈដែលនេះហ្នឹងអាហ្នឹងបើជារោគសញ្ញានៃការកកឈាមប៉ុន្តែចំពោះថាដែលឈឺសាច់ដុំតិចតួចស្រួយស្មាសងខាងអីអីហ្នឹងធម្មតាទេអាហ្នឹងជារឿងមួយគេថាប្រតិកម្មបោះវ៉ាក់សាំងហ្នឹងធ្វើឲ្យសរីរាង្គរបស់យើងវាដាស់ឡើងដើម្បីវាប្រឆាំងមួយហ្នឹងទៅដើម្បីបង្កើតយក immunity ហ្នឹងឡើងឲ្យវានេះដូច្នេះតាមខ្ញុំគឺគួរតែកុំបារម្ភអីមានតែពាក្យសាមញ្ញមានន័យថាកងទ័ពយើងណាកងទ័ពប្រព័ន្ធការពារយើងវាឃើញស្អីមកចូលពីក្រៅមកជាសត្រូវរបស់យើងណាជាជាតិអវាក់សាំងអាជាតិ COVID ណាមកវាក៏វាចាប់បានប្រឆាំងជាមួយតែប្រឆាំងធ្វើឲ្យខ្លួនយើងមានការព្រួយបារម្ភបាទអង្គការជួយចាប់ហ្នឹងជារឿងធម្មតាការប្រតិកម្មប្រឆាំងគ្នាដូចយើងសមរភូមិអញ្ចឹងណាខ្លួនយើងជាកន្លែងសមរភូមិតែគេច្បាំងគ្នាហើយយើងជួយចាប់អានិសាហ្នឹងបាទបាទអរគុណច្រើនបងអរគុណច្រើនសុខុនមេតអ៊ីសូណាសូណា good for the health how often to use your sona something អានេះបើតាមទ្រឹស្ដីគាត់ក៏យើងយូរបើយើងអាចមានពេលយើងញឹកញាប់ទៅព្រោះតាមគាត់និយាយខ្លួនគាត់ក៏ទៅសូណាញឹកញាប់មែនតើគាត់ចូលសូណាហើយគាត់ទៅជជែកខាងក្រៅជាមួយកូនគាត់បើកូនគាត់អាចនៅកន្លែងទឹកត្រជាក់4ដឺក្រេ10នាទីឯងគាត់តែប្រហែលនាទីខ្ញុំភ្លេចគាត់ដូចតែ5នាទីគាត់គិតចាញ់ហើយកូនគាត់លោតដល់10នាទីអីជាងនេះគេក៏បានដែរណាប៉ុន្តែសូណាចំពោះខ្ញុំនៅយូរចេះទេតាមខ្ញុំតាមយើងស្មានតែតាមវិទ្យាសាស្ត្រណាពេលយើងចូលសូណាទៅក្តៅទៅយើងគាត់បែកញើសណាបែកសាច់ដុំយើងដូចចាប់ឡើងធ្វើការផងអាសែនរបស់យើងក្តាស់ទួលទៅវាក្តៅខ្លាំងណាគឺទៅគ្រប់ចូលកម្ដៅខ្លាំងអាសែនដែលរស់នៅបានយូរអាសែនអាសុធីនោះវាចាប់ដើមដាស់ទួលគ្នាវាឆ្លងឆ្លៃគ្នាដូចគាត់និយាយអញ្ចឹងអាសែនមានប្រហែលជា50ហើយពួកនោះវាឆ្លងឆ្លៃគ្នាហើយវាចាប់ដើមធ្វើឲ្យយើងណា
ដាស់តឿនខ្លួនយើងការដាស់តឿនធ្វើឲ្យយើងរស់បានយូរហើយដល់យើងចេញទៅទៅចំអាចត្រជាក់ទៀតអាក្តៅហើយអាចត្រជាក់មុខឲ្យខ្លួនយើងគឺជួបប្រទេសការលំបាកទៀតអាក៏លំបាកក្តៅហើយអាក៏លំបាកត្រជាក់ទៀតហ្នឹងធ្វើឲ្យដោយការរឿងសូណាចង់បានមួយអាទិត្យប្រហែលដងស្អាតតែយើងមានពេលយកក៏ល្អណាស់ញឹកណាស់កាន់ល្អណាស់ចំពោះខ្ញុំហ្នឹងណាបាទបាទអរគុណច្រើនហើយសូមបន្តប្រធានបទយើងបាទសូមជឿបាទអានេះខ្ញុំចង់និយាយពីរឿងអានឹងរឿងពីអញ្ចឹងណាអាចែកនឹងគឺថាវាដាស់ទឿនគ្នាបើយើងធ្វើមិនឲ្យដាស់ទឿនវាឲ្យភ្ញាក់ណាកុំឲ្យវានៅគេងអត់ធ្វើអីសោះណាអញ្ចឹងអ្នកដែលការសិក្សាខ្ញុំនិយាយពីការសិក្សាបន្តិចទៅចុះគាត់បានសិក្សាទៅលើកណ្ដោ2អញ្ចឹងនិយាយអានឹងនិយាយចឹងប្រៀបធៀបជាមួយមនុស្សយើងណាកណ្ដោ2នឹងបងដឹងមិនកណ្ដោ2នឹងមកកណ្ដោនឹងវាឲ្យស្ដុកណាអូមានអីហូបសិតតារបស់ខ្លាញ់ច្រើនស្គរច្រើនអីណាអានោះធាត់ដល់ណាអាមួយទៀតអត់ទេឲ្យហាត់ប្រាណឲ្យជិះគេហៅ treadmill ណាវាដើរផងអីផងវាស្គមហើយញ៉ាំតែរបស់ឯកោសុខភាពល្អឯថាបន្លែផ្លែឈើសាច់តិចទៅណាហើយនឹងរបស់របរគេហៅថាជួយសុខភាពល្អណាបាទលីនលីនទាំងអស់ហ្នឹងហើយចង់បញ្ចប់វាគាត់ការសិក្សាទៅហើយណាគឺថាកណ្ដោហ្នឹងអាមួយនោះគឺថាងាប់មុនមកងាប់មុនមកអានោះអាមួយទៀតរស់បានយូរអាមួយទៀតដែលថាហាត់ប្រាណផងញ៉ាំនេះនោះហើយអត់សម្រាយថ្ងៃណាបាទលហើយគាត់យល់ឃើញថាការសំណុកហ្នឹងគឺថាស្លាប់គឺគេប្រសើរពីជាងគេបោកកណ្ដោមុនឯងដល់តែអ្នកមិននេះអ្នកដូចមិនសំណុកនេះដែលខត់ខត់នៅនេះនោះណាគឺរស់បានយូរទៅវិញបាទដោយសារតែអាហ្សែនរបស់នោះអាហ្សែនដែលធ្វើឲ្យរស់បានយូរអាគេហៅសាទូនស៊ីកណាសាទូនស៊ីកណានឹងនេះអាគេតាស៊ីកអាមានអីច្រើនទៀតយើងថាសាទូនតាមគាត់តែមួយសិនណាហ្នឹងហើយតិចទៀតយើងចង់បញ្ចប់យើងសំនិយជាសរុបបាននឹងថាធ្វើម៉េចយើងរស់បានយូរបាទរស់បានយូរវាមានអាគាត់សរុបជាទូទៅមកបាទអូខេនឹងពេញមានអីថែមទៀតខ្ញុំចង់និយាយបាទDNA តិចទៀតបន្តខ្ញុំចង់ពន្យល់បងប្អូនពី DNA ដូចដូចចេះអឺ Zen ដែលធ្វើឲ្យយើងរស់បានយូរហ្នឹងគឺវាត្រូវការធ្វើយ៉ាងម៉េចដើម្បីឲ្យគឺថា Zen មួយហ្នឹងគឺថាត្រូវការធ្វើចលនាខ្លាំងមែនតើឬក៏ធ្វើស្អីឲ្យខ្លាំងមែនតើឲ្យវានិយាយរួមទៅសឹងតើហោះសមត្ថភាពរបស់យើងទៀតហ្នឹងគឺថាវាស្ពឹកស្ពុនណាបើស្អីយើងមិនធ្វើឲ្យវាខ្លាំងខ្លាទេវានឹងលៀនថាវាស្ពឹកស្ពុនដូចសាច់ដុំរបស់យើងចឹងកាលណាសាច់ដុំរបស់យើងកាលណាយើងអត់ស្អាតប្រើប្រាស់យូរយូរទៅដូចសាច់ដុំកពួនជើងសាច់ដុំជើងអ្នកដែលអឺដែលដូចថាស្លាប់មកជំនាញខ្លួនឬស្អីចឹងណាកាលណាដែលរាងកាយយើងអត់មានធ្វើចលនាធ្វើឲ្យសាច់ដុំរបស់យើងកាន់តែស្វិតទៅហើយអា Zen ប្រភេទ Zen ហ្នឹងគឺដូចគ្នាចឹងដែរបើស្អីយើងមិនធ្វើចលនាឲ្យវាខ្លាំងទេមិនដើម្បីហាត់ឲ្យដើម្បីឲ្យវាងើបឡើងទេគឺថាវាយើងធ្វើឲ្យយើងរស់អត់បានយូរអានោះវាតាក់ទងទៅចឹងវាត្រូវការឯកខ្លាំងមែនតើហ្នឹងខ្ញុំនិយាយកន្លែងហ្នឹងបងប្អូនមើលគឺយើងនារីក៏បានចង់លើកសាច់ដុំដែរលើកយូរទៅអាសាច់ដុំហ្នឹងមកអើយនេះមិនដាច់ទៅ2ហ្មងបានប៉ុណ្្នឹងអូខេសូមអភ័យទោសបងប្អូនទាំងអស់គ្នាអ៊ីនធឺណិតខ្ញុំជម្រាបបងប្អូនអញ្ចឹងថ្ងៃនេះខ្ចល់ខ្លាំងធ្វើឲ្យមានបញ្ហាខ្លាំងច្រើនមែនទែននៅការបន្តអ៊ីនធឺណិតហ្នឹងបាទសួស្ដីអថ្ងៃនេះរអរួលមែនទែនបាទសូមជួយបន្តពីបងលឹមសុបាទសូមជួយបាទអូខេអញ្ចឹង
ដើម្បីបន្តបន្តិចទៀតដើម្បីឲ្យបងប្អូនទទួលបាននៅចំណេះដឹងថ្ងៃនេះបន្តមកទៀតនេះយើងនឹងនិយាយថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យយើងបានរស់បានយូរហ្នឹងមានវិធីដើម្បីនេះដូច្នេះសូមបងប្អូនដើម្បីជួយចែករំលែកប្រធានតំបន់ហ្នឹងសូមជួយ line share ឲ្យជាមួយចែករំលែកទៅដើម្បីឲ្យបងប្អូនយើងហ្នឹងយកមកអនុវត្តហើយមួយទៀតបើពេលណាដែលយើងអនុវត្តពេលណាដែលយើងពេលប្រធានតំបន់ដែលយើងនិយាយចេញមកហ្នឹងអ្នកខ្លះទៅគេនឹងបដិសេធនឹងការធ្វើអីហ្នឹងគឺថាគេមិនអាចទទួលយកបានអីចឹងដូច្នេះអានេះជាសិទ្ធិរបស់យើងម្នាក់ម្នាក់ទេព្រោះអ្វីដែលយើងលើកឡើងនៅពេលនេះគឺដើម្បីក្នុងបំណងល្អមួយគឺថាដើម្បីឲ្យចែកជាចំណេះដឹងទូទៅឲ្យយើងបានរស់អាយុវែងទាំងអស់គ្នាអានេះជាជំរើសរបស់បងប្អូនទាំងអស់គ្នាទេអ្នកខ្លះគេថាអូបើសិនជាយើងធ្វើតាមអ្វីដែលដូចយើងនឹងរៀបរាប់នៅខាងក្រោមហ្នឹងជីវិតដូចជាអស់ន័យតាមពិតទៅគឺមិនមែនអញ្ចឹងទេអានេះជាជំរើសរបស់បងប្អូនយើងដូចអ្វីដែលគេនិយាយអញ្ចឹងអ្វីដែលយើងមានជំរើសទី1គឺថាធ្វើយ៉ាងម៉េចដើម្បីឲ្យយើងសប្បាយក្នុងបច្ចុប្បន្នប៉ុន្តែអាយុខ្លីមួយទៀតគឺសប្បាយដែរប៉ុន្តែសប្បាយល្មមៗប៉ុន្តែដើម្បីអាយុវែងដូច្នេះនេះជាជំរើសរបស់បងប្អូនទាំងអស់គ្នាទេបាទហើយអ្វីដែលយើងនឹងលើកចុះមកនិយាយនៅបន្តមកទៀតនេះគឺថាជាវិធីមួយដើម្បីធ្វើឲ្យយ៉ាងម៉េចដើម្បីឲ្យបងប្អូនមានអាយុវែងទាំងអស់គ្នាហើយគួរធ្វើយ៉ាងម៉េចតាមវិធីវិទ្យាសាស្ត្រនិងវិទ្យាសាស្ត្រថ្មីៗហ្នឹងដែរលោកអសិទ្ធការីគាត់នឹងលើកឡើងមកជាបន្តនៅបន្តិចទៀតហ្នឹងណាបាទសូមអញ្ជើញសូមសួរមួយទៀតបាទពេជ្រតារាគាត់សួរថា working hard is a good ធ្វើការហាត់លំបាកខ្លាំងតើល្អសម្រាប់អាយុពេកទេចំពោះខ្ញុំល្អតើបងប៉ុន្តែកុំឲ្យហាត់រាល់ថ្ងៃរហូតណានឹងដល់យើងអញ្ចឹងថាមានកត្តាច្រើនដែលការយក work hard ហ្នឹងណាបើយើងហាត់ប៉ុន្តែយើងចេះ look after ខ្លួនយើងអានេះខ្ញុំនិយាយតែខ្ញុំចង់តន់និយាយឡាប់ប៉ុន្តែការ working hard ហ្នឹងខ្ញុំឆែកចំនួនការ working hard ហ្នឹងគឺល្អដល់យើងប៉ុន្តែយើងត្រូវគិតថាតើយើងញ៉ាំហូបចុកត្រឹមត្រូវអត់ដែរទីមួយណាក៏ការហាត់ធ្វើការលំបាកហ្នឹងបើយើងហូបចុកយើងចង់ជិះពីហូបចុកបន្តិចទៀតឡើយណាពីការហូបចុករបស់យើងការហាត់ប្រាណខាងក្រៅពីហ្នឹងមកថាយើងធ្វើការដោយសត្វតែដៃទេឧទាហរណ៍តើជើងយើងបានហាត់ប្រាណឬអត់ណាតើសាច់ដុំកន្លែងខ្លះដែលបានហាត់ប្រាណអត់បើថាយើងនៅឈរតែមួយកន្លែងតែដៃទេណានៅរោងចក្រយើងពេលមកផ្ទះយើងត្រូវហាត់ប្រាណជើងដែរត្រូវឲ្យសាច់ដុំទាំងអស់ធ្វើការទាំងអស់ដែរបាទទី2ទៀតយើងត្រូវការអនាម័យអត់យ៉ាងយើងធ្វើការនៅស្រុកយើងធ្វើការហត់នឿយប៉ុន្តែយើងអត់អនាម័យអត់អីក៏យើងរួមមិនបានយូរដែរព្រោះវាអាចគ្រោះថ្នាក់ដោយសារតែមេរោគដោយសារការមិនស្អាតវាប៉ះពាល់ដល់សុខភាពរបស់យើងហើយការមួយទៀតគឺថារស់នៅមួយទៀតគឺថារស់នៅដោយសារទីថាយើងដែរជាស្រីឬក៏ជាប្រុសដែរហ្នឹងក៏មានតំណាក់តំណងហ្នឹងណាទៅលើគ្រួសាររបស់យើងដែរហើយការហាត់ឬគេហ្នឹងទៀតទៅសងទៅពូជរបស់យើងទៀតបើអញ្ចឹងពិសេសពូជគឺថាដូចពេញបានដាក់ហ្នឹងថា 20% រស់នៅបានដោយសារពូជប៉ុន្តែមួយទៀតរស់នៅបានយូរដោយសារតែយើងការរស់នៅរបស់យើងរបៀបរស់នៅរបស់យើងរបៀបរស់នៅរបស់យើងឡាយស្ទាយហ្នឹងអាហ្នឹងមួយដែរម្ល៉េះចំណាក់តំណងទាំងការហូបចុកទាំងការហាត់ប្រាណទាំងការឥឡូវគេយើងនៅប្រទេសក្រៃក្រតឥណ្ឌាតោះបើយើងគេហៅក្រសួងសុខាភិបាល Health Care System ហ្នឹងផ្នែកក្រសួងសុខាភិបាលវាក្រក៏យើងស្លាប់ឆាប់ដែរអញ្ចឹងយើងរត់បានយូរដែរបាទហើយអាការសិកសំខាន់អាការយើងសពថ្ងៃនេះនិយាយពីប្រទេសអូស្ត្រាលីទៅចុះបើយើងធ្វើការហត់នៅនៅប្រទេសអូស្ត្រាលីគឺយើងរស់បានយូរដូចស្អីដូចស្អាឈឺអីមកទី8ទៅ8អត់មានអស់លុយទេទៅទី8ក៏អត់អស់លុយតាមពិតរដ្ឋាភិបាលចេញលុយឲ្យយើងទេ
គឺថាអស់អស់ម្ដងម្ដងមិនមែនតិចទេបាទខ្លះក៏ដួលទៅគេងពេតបានមួយខែជាងអស់មួយលានជាងអានេះខ្ញុំប្រាប់ត្រង់អានេះពិតថាឆ្វៃឆ្វៃនេះណាខ្ញុំមានបងប្អូនគេងទៅពេតអស់មួយលានជាងបាទអានេះគឺថាបងត្រូវចាំថាទីសងនឹង health care របស់យើងដែរម្ល៉េះយើងបន្តកំណងវាច្រើនចាំមួយយើងបកស្រាយតិចទៀតឲ្យម៉ត់ចត់កន្លែងហ្នឹងណាបាទកន្លែងកន្លែងហ្នឹងសូមចប់ថាការហត់នឿយនៅប្រទេសនេះគឺយើងរស់បានយូរហើយបាទបាទប្រកាសជាបានយូរណាបាទតែរឿងមួយទៀតបើយើងនៅប្រទេសណាដែលមានការទោះរឿងអក្រក់ច្រើនណាជួនឯងយើងស្លាប់ដោយសារគេសម្លាប់យើងកបាញ់យើងណាណាឬក៏មួយយើងបាច់ឡានថាពេញនិយាយរឿងគ្រោះថ្នាក់ឡានតាមពិតរាប់ពាន់អ្នកយើងស្លាប់នៅអូស្ត្រាលីបើសុខមកយើងថាឮថាស្លាប់តាមរឿងគ្រោះថ្នាក់ឡានច្រើនណាច្រើនបាទគិតទៅសតិតែឯងច្រើនណាបាទបាទអានេះខ្ញុំគាត់ចាក់ប្រធានទេបើនិយាយពីរឿងការហត់នឿយបើយើងធ្វើការហត់នឿយយើងដឹងអំពីការហត់នឿយរបស់យើងគឺយើងរស់បានយូរបាទបាទបាទអូខេសូមឆ្លើយនឹងសំណួរលោកគ្រូណាតសួស្តីលោកគ្រូណាតពេញនៅក្នុងបន្ទប់ដែលមានអាកាសធាតុត្រជាក់ធ្វើឲ្យឈឺខ្លួននិងឈឺឆ្អឹងនៅពេលព្រឹកភ្ញាក់ឡើងគេងជាពិសេសមានការរំខានពីដំណេកច្រើនខ្ញុំមានអារម្មណ៍ល្អនៅពេលព្រឹកបើក្នុងបន្ទប់គេងមានសីតុណ្ហភាព20អកឬតែ22អង្សាណាត់ណាត់ដែលប្រហែលជាគេងកជាណាហើយភ្នាក់ឡើងឈឺឆ្អឹងចាស់ហ្នឹងណាត់ប្រហែលជាមានរោគមួយយ៉ាងក្រៅអាថ្រៃទើសហ្នឹងពួកយើងនៅក្មេងដូចណាត់អីបើថាគេងអាយុកម្ដៅត្រឹមតែ7 8 10អង្សាហ្នឹងកជាប៉ុណ្្នឹងភ្នាក់ឡើងមិនគួរឈឺឆ្អឹងឆ្អែងទេតែឈឺឆ្អឹងឆ្អែងអាចរោគអាថ្រៃទើសដែរហើយការគេងមិនគ្រប់អាហ្នឹងគឺជាតំណាក់តំណងការរស់បានយូរមិនបានយូរដែរបន្តិចទៀតគាត់ក៏មាននិយាយពីរឿងគេងគ្រប់គ្រាន់ណាតែតែពេញស្រប់និយាយពីរឿងការគេងជួបបងប្អូនហើយណាហ្នឹងហើយអារឿងមួយទៀតគឺថាឈឺស្លាក់ដៃស្លាក់ជើងគឺអាចមូលហេតុផ្សេងទៀតណាគឺថាប្រហែលជាយើងមិនសូវហាត់ប្រាណដែរខ្លួនយើងបើយើងមិនហាត់ប្រាណពេលថ្ងៃជាពិសេសយើងសំណុកពេកមួយថ្ងៃវងងៀកយប់ឡើងយើងគេងអីពួកខ្សាច់ដុំយើងអត់ធ្វើការចឹងយើងអត់ធ្វើការជួយនេះត្រូវការការធ្វើត្រជាក់ក៏យើងឈឺចឹងដែរបាទហ្នឹងណាបាទឡើងឲ្យសាកមើលណាត់ឲ្យសាកហាត់ប្រាណមួយថ្ងៃរៀងរាល់ថ្ងៃទៀងទាត់ព្រឹកកន្លះម៉ោងយប់កន្លះម៉ោងអីទៅណាហើយយើងទៅគេងអាកាសធាតុ18អង្សា7 10អង្សាអីមើលហើយតើគេងតែគ្រប់គ្រាន់ទៀតតើយើងភ្ញាក់ឡើងនៅឈឺឆ្អឹងដែរបើឈឺឆ្អឹងឯងទេអាចមកពីហូបរោគអាថ្រៃទីសឬក៏ខ្ញុំជួបប្រទះអានេះការពិសោធន៍ខ្ញុំណាបងអ៊ំអ៊ំនារីស្ដីក្ដីឬក៏បងប្រុសអីខ្លះដែលចាស់ស៊ឺឈឺឆ្អឹងឆ្អែកនោះជួនអីដោយសារតែយើងខ្វះជាតិកាល់ស្យូមណានិងវីតាមីន D ខ្លះឯថាមិនដែលចុះស្រុកយើងមកពីនៅស្រុកនេះយើងអត់ជួយចិត្តទឹកដោះគោអត់ជួយចិត្តឈីអត់ជួយចិត្តរបស់ដែលមានជាតិដោះគោនឹងគឺថាធ្វើឲ្យយើងខ្វះជាតិចឹងដល់ខ្វះជាតិចឹងដល់យើងញ៉ាំតែកាល់ស្យូមសាប់ប្រមិនទៅពួកនឹងមកប្រាប់ខ្ញុំវាថាស្រួលគ្រូសាស្ត្រខ្ញុំក៏គាត់សាស្ត្រឈឺចឹងឯងដល់កដាក់កាល់ស្យូមសាប់ប្រមិនជាវីតាមីន D ទៅគាត់ដូចស្រួលខ្លួនហ្មងគាត់លែងឈឺចឹងឆ្អែកចឹងខ្ញុំក៏ប្រាប់ខ្ញុំអានឹងអាចមូលហេតុខ្វះកាល់ស្យូមនិងវីតាមីន D ដែរបាទហើយគាត់គិតថានេះលោកគ្រូណាតដែរខ្ញុំគាត់ថាការរស់នៅបានយូរឬមានអាយុវែងគឺជាការថែរក្សាសុខភាពនិងអនាម័យល្អមិនមែនមកពីធ្វើការលំបាកធ្ងន់ធ្ងរនោះទេឧទាហរណ៍អ្នកលីបាវកម្មករសំណង់ឬអ្នកធ្វើស្រែចម្ការបាទអានឹងជាការគិតរបស់គាត់ហើយសូមបន្ថែមសារីបាត់ដំបងជំរាបសួរលោកលឹមសួរហើយមួយទៀតឯណារីមែនវាសនាអង្គខ្ញុំសូម
ខ្ញុំសូម Facebook page របស់លោកដុកទ័រលីពេជ្រតែនិងលោកសតការីលឹមផងសូមអរគុណបងបាទអត់អីទេចាំគាត់ចប់ចាំគាត់ជូនអូខេសូមបន្តប្រធានបទបាទចំពោះខ្ញុំឆ្លៃលោកគ្រូណាត់ខ្មែរយើងអ្នកធ្វើការនៅសុខស្រ័យចំការយើងខ្វះអនាម័យទី1ណាការហូបចុកការដឹងអំពីសុខភាពរបស់គាត់គាត់អាចជួយនេះគាត់ជក់បារីគាត់ញ៉ាំស្រាសស្រាអីគឺអានោះសិតតែប៉ះពាល់ដល់សុខភាពរបស់គាត់ហើយណាហើយនឹងការដូចថាជក់បារីឬក៏គាត់ញ៉ាំត្រោជូរតាមអីនោះណាតែធ្វើមិនបានមកចាត់ប៉ុន្តែការលំបាកវិច័យជាទីដូចថាមិនមែនលំបាករំរាយរាល់ថ្ងៃយប់ខែរាប់ឆ្នាំអានោះអត់ល្អវិញទេបាទគាត់លីបាវស្រូវលីបាវរាល់ថ្ងៃរាល់យ៉ាងវិទ្យាគឺឡើងកោងខ្នងសឹកឆ្អឹងសឹកអីអានឹងមិនល្អទៅវិញបាទអូនលីពេញតែសម្រាប់តបបាទអឺចំពោះបញ្ហាថា working hard ដែលធ្វើការហត់លំបាកហ្នឹងលោកដូចលោកគ្រូណាមគាត់ចង់មានន័យថាការលីបៅលីអីហ្នឹងលោកអសុទ្ធការីគាត់មានប្រសាសន៍មិញហ្នឹងគឺត្រឹមត្រូវគឺថា working hard ហ្នឹង working hard របៀបម៉េចគឺយើងត្រូវចេះថែរក្សាសុខភាពឬដូចបើសិនក្នុងលក្ខណៈដែលworking hard របៀបដូចថាយើងលីបៅលើសពីសមត្ថភាពហ្នឹងអាហ្នឹងគេគេហៅថា overhard ហើយអាហ្នឹងវាមិនមែន working hard ទេអាហ្នឹង overhard ហ្នឹងណាវា high risk វាធ្វើឲ្យយើងងាយនឹងបាក់ឆ្អឹងខ្នងឬក៏គ្រោះថ្នាក់អាចនឹងស្លាប់នឹងពេលឆាប់ដែរដូច្នេះការធ្វើការហត់ក្នុងពេលនេះសំដៅថាយើងធ្វើការហត់ហត់ហ្នឹងគឺក្នុងលក្ខណៈថា safe ហត់ហ្នឹងគឺហត់ក្នុងលក្ខណៈថាមានសុវត្ថិភាពក្នុងការហត់ហ្នឹងណាមិនមែនលើដូចលីបើស្រូវហ្នឹងគេលែងគេមិនហៅថាអានេះអត់ safe ហើយហត់មែនប៉ុន្តែអត់ safe ទេបាទអានេះក៏មិនអាចធ្វើឲ្យអាយុវែងដែរនឹងអានឹងគឺថាគឺហៅរ៉ាំរៃពេកដូចខ្ញុំនិយាយពីសម័យប៉ុលពតអញ្ចឹងបើយើងទូរភឹករាល់ថ្ងៃរាល់ខែអត់អីហូបឡើងស្គមក្បាលជង្គង់ធំជាកផ្លូវណាគូដងណាលុចអានឹងអត់ល្អទៅវិញខ្ញុំមានន័យថាឡើងចុះឡើងចុះគឺវាមានឡើងនិងមានចុះមានលំបាកមានសនុកមានលំបាកមានសនុកណាបាទអានឹងក៏នេះល្អហើយសនុកកុំឲ្យសនុកពេកទៀតអានឹងបានល្អមើលអ្នកលីបាវប្រចាំជីវិតដែរអានឹងអត់ល្អទេពួកគាត់ប្រើហួសពួកកម្លាំងហើយខ្លួនយើងអត់មានការសម្រាកបេះដូងយើងកុំភ្លេចមិនបាញ់រកមួយថ្ងៃថ្ងៃដឹងប្រមាណ10000ដងទេណាបូមឈាមប៉ុន្តែបេះដូងយើងសម្រាកឆ្លាតជាងយើងបុបសម្រាកបន្តិចបាទមកប្រមាណកន្តក់សញ្ញាវិនិតីហើយបានដើរវិញសម្រាកដើរសម្រាកដើរបេះដូងបុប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 អញ្ចឹងគឺមានការសម្រាកជានិច្ចបាទបាទអូខេអរគុណសូមបន្តប្រធានបទយើងបងសូមអរគុណបាទបាទអញ្ចឹងអត់ទេខ្ញុំចង់និយាយប្រសាអញ្ចឹងថាការសិក្សាទ្រឹស្ដីថ្មីថ្មីនេះគឺថាមានសកលវិទ្យាល័យច្រើនដូច Cambridge នៅអង់គ្លេសដែលខ្ញុំនិយាយអញ្ចឹងគឺជាចង់ធ្វើឲ្យបានយូរដោយសារអីដោយសារអា gene របស់យើង DNA នោះវាការផ្លាស់ប្ដូរឲ្យវាកាន់តែខូចខាតទៅចាស់ទៅណាហើយយើងត្រូវការជួសជុលវាតែមិនឲ្យជួសជុលដើម្បីឲ្យរស់បានយូរណាដូចយើងនិយាយប្រៀបធៀបតែកាសែតនិយាយពីរឿងអ្នកលេងព្យាណូលេងទៅចាស់អ្នកលេងព្យាណូយូរទៅវាចាស់ទៅចាស់ទៅអញ្ចឹងវាខូនក្បាលវាមានភ្លេចភ្លាំងហើយបើយើងត្រូវការជួសជុលអាព្យាណូវានៅដដែលទេបើអ្នកព្យាណូអញ្ចឹងវានិយាយពីក្នុងអាទ្រឹស្ដីគាត់អាខាត DNA ឲ្យវាជុំវិញអា DNA វា genome ហើយ epigenome វានៅខាងក្រៅណាហ្នឹងអាហ្នឹងក៏ដូចជាអ្នកលេងព្យាណូអញ្ចឹងបើអាហ្នឹងវាចាប់ចាស់វាអត់ជួសជុលវាទេគឺថាយើងបញ្ហាបងយើងចាក់ CD ណា CD យើងទៅចាក់ណាតែវាខូចតែកាត់ចាស់ទៅចាស់ទៅយើងត្រូវសម្អាតវាស្អាតវិញបានវាចាក់ទៅល្អវិញតែចឹងវាលឿនអត់ល្អទេបាទអាហ្នឹងគឺបញ្ហាហ្នឹងម្ល៉េះគឺថាសប្ដាហ៍ថ្ងៃបងប្អូនដឹងខ្ញុំចង់និយាយពីរឿងបងប្អូនឮតាមទូរទស្សន៍តាមអីញឹកញាប់អា stem cell ណាហ្នឹង
គាត់ណាអាចអាចបណ្ដោះសែនសីបានបាយកកោសិការបស់ភេងអញឬក៏កោសិការបស់អង្គយកអាកោសិកាទៅក្នុងមាត់ប្រមកក្នុងមាត់យើងតិចទៅមកគាត់អាចបណ្ដោះទៅជាកោសិកាជា stem cell បានទៀតណាឬក៏បង្កើតជាកោសិកាថ្មីទៀតណាដូចគាត់គាត់ចង់បណ្ដោះទៅខួរក្បាលឯងក៏បានទៀតណានៅសប្ដាហ៍ពួកខាងរៀនខាងជីនឹងវាឆ្លាតមែនតើខ្ញុំសុំតសែគេមកណាបាទតារីយូវិណេតគេថាធ្វើឲ្យកើតមកក្មេងមកវិញលើមនុស្សចាស់គេអាចធ្វើឲ្យក្មេងទៅវិញអាហ្នឹងគេរៀនយប់នេះយើងនិយាយពីរឿងចង់ឲ្យរស់បានយូរណាមិនដល់គេចាក់អេកគីសម្អាតអា DNA ហ្នឹងណាបាទដូចថាលើពីឈាមអញ្ចឹងគេអាចធ្វើឈាមឲ្យបានល្អមកវិញអា stem cell ឲ្យបានគេហៅ program មកវិញណាឲ្យបានថ្មីមកវិញទៀតអាហ្នឹងគឺខ្ញុំប្របាក់នឹងដាក់ពាក្យសាមញ្ញណាខ្ញុំចង់និយាយគេអាចគេអាចធ្វើឲ្យបច្ច្រាសតនិចនីលកាមកវិញនឹងបាទធ្វើឲ្យបច្ច្រាសតនិចនីលកាបាទនឹងអញ្ចឹងថាអ្នកលេងព្យ៉ាណូវាប្រុសអាយុទៅយូរទៅវាលេងប្រុសប្រចាស់ទៅគាត់វែងគាត់ចិច្ចទៅណាគេតែមិនអកែកែប្រែអ្នកនេះអត់បានវាមានមជ្ឈបាយបានណាគេរហូតដល់ខ្ញុំមើលអាសភៅមួយនោះគេនិយាយថា Cambridge Hospital ថាគេអាចថ្ងៃក្រោយគេឲ្យមនុស្សបានរស់ដល់2 300ឆ្នាំ4 500រហូត 1000 ទៀតណាប៉ុន្តែវាមិនអាចទេអ្នកទ្រឹស្ដីអ្នកប្រាជ្ញាថាប្រហែលប៉ុន្មានឆ្ងាយពេកតែ150បានហើយណាគឺវាអាចណាព្រោះដោយសារវារៀនអា genetic អា gene ហ្នឹងណាបាទអាការប្រែពួក gene អាការជួសជុលអា gene ហ្នឹងមកវិញនេះវាអាចបានជោគជ័យដល់ថ្ងៃនេះវាអាចបង្កើតកូនកណ្ដោបានណាយ៉ាងងាយបំផុតណាគឺការលើយើងគ្របពីដើមឬពីមុនគេថាគេអាចធ្វើជាមឲ្យដូចគ្នាគេយកអា gene មួយទៀតបង្កើតឲ្យអាចជាមួយទៀតដូចគ្នាបែបហ្នឹងបាទអានឹងខ្ញុំសុំសរសើរមកពួកអ្នកប្រាជ្ញហ្នឹងហ្នឹងបាទអញ្ចឹងហ្នឹងវាតាក់បាទអានឹងតាក់ទៅអូស្ត្រាលីហ្នឹងគួរគេមានខ្ញុំតាខ្ញុំមានតាមដានឯកសារមួយហ្នឹងគឺថាអនាគតទៅហ្នឹងគេមិនបាច់ចិញ្ចឹមគោនៅក្នុងចម្ការទេហ្នឹងគេគ្រាន់តែអានឹងតាក់ទៅជាមួយ Zen ហ្នឹងគេយកZen ហ្នឹងយកមកបង្កើតមកដាក់នៅគឺក្នុងប្អប់នៅក្នុងទូរបស់យើងហ្នឹងគឺវាចេញមកចេញជាសាច់គោសម្រាប់ឲ្យយើងញ៉ាំហើយមានវីតាមីនមានស្អីគ្រប់បែបយ៉ាងដូចជាគោដែលយើងចិញ្ចឹមនៅខាងក្រៅអញ្ចឹងប៉ុន្តែមិនដឹងជាច្បាប់នឹងរដ្ឋាភិបាលអូស្ត្រាលីអនុវត្តព្រមឲ្យប្រើឬក៏មិនវានៅឡើយនៅការសិក្សាពួកវាខ្លៃពេកសាច់គោហ្នឹងតម្លៃប្រមាណបាទខ្ញុំឃើញកម្មវិធីមួយខ្ញុំមើលណានៅទូទួលណាវានិយាយពីរឿងនៅអាមេរិកណាអាសាច់គោមួយដុំហ្នឹងថ្លៃប្រហែលជាប្រមាណណោះបាទប្រមាណ $10,000 ទេណាគាត់តែចំណាយលុយធ្វើធ្វើបានគេបង្កើតនៅ lab ហ្នឹងណាបើសាថ្មីថ្មីវានៅថ្លៃបើយកសិនទៀតនឹងតែអាកូននេះដើម្បីសក់ដើម្បីស្រោចស្រង់ផែនដីដើម្បីស្រោចស្រង់ផែនដីក៏ថាពូលបារម្ភថាពូលគោមួយមួយមុននឹងបានសាច់គោញ៉ាំវាត្រូវការអស់ទឹកប្រមាណអស់ស្មៅប្រមាណហើយគោនោះវាបញ្ចេញខ្យល់អាមេសែនណាបាទអាខ្យល់ចេញគូថោមវាណាវាធ្វើឲ្យប៉ះពាល់ដល់ផែនដីអាអូសូន layer បាទគឺពិភពលោកព្រួយបារម្ភអាគោស៊ីអ្នកស៊ីសាច់គោញ៉ាំពូលនោះវាចេះប្រឆាំងយើងអ្នកស៊ីសាច់នេះវាតែប្រឆាំងនៅកន្លែងហ្វាមកូនចំគោទៀតវាខឹងណាវាថាធ្វើឲ្យពិភពលោករលាយឲ្យក្រោយដោយសារស៊ីសាច់គោហ្នឹងហើយគេពេញមានសត្វត្រូវចាំមើលកម្មវិធីមួយល្អមែនទែនវាការធ្វើសាច់គោមកមកបាទវាធ្វើបានសាច់គោមកមកបាទគោដែលសាច់ចំក្នុងឡេបក្នុងហេតរីឌីសបាទបានសាច់គោវាខ្លាញ់ឥឡូវនេះប៉ុន្តែអនាគតយើងប្រហែលជាស៊ីសាច់គោដោយធ្វើតាមសបនិមិត្តហ្នឹងហើយបាទតាមដើម្បីកាត់បន្ថយពួកអូស្ត្រាលីគូគេប្រឆាំងនឹងការសម្លាប់សត្វទៀតណា
ដូច្នេះដើម្បីតបទៅតម្រូវការហ្នឹងក៏អាចវាអាចចូលដល់ដំណាក់កាលហ្នឹងហើយសាច់ហ្នឹងគឺថាមានគ្រប់បែបយ៉ាងទាំងអស់សារជាតិនៅក្នុងសាច់គោដែលពីធម្មជាតិយ៉ាងម៉េចគឺសាច់គោដែលចិញ្ចឹមក្នុង lab ហ្នឹងគឺដូចគ្នាយ៉ាងមានគ្រប់ជីវជាតិទាំងអស់បាទហ្នឹងហើយអរគុណតាមដែលយើងប្រៀបធៀបខ្ញុំនិយាយលេងតិចគឺថាការវិវត្តនេះយើងនឹងរស់បានមកយូរសប្ដាហ៍ពីដើមយើងរស់បានយូរខ្លីណាបើយើងគិតមែនទេស្រុកខ្មែរយើងសំប្រតិភពប្រទេសអូស្ទ្រីលីក៏យើងខ្លីជាងប្រទេសអូស្ទ្រីលីឆ្ងាយយើងប្រហែលជា50%ខ្ញុំមើលតាមអង្គការសហគមន៍ជាតិជា54ទេស្ថិតទេណាយើងនៅនេះបាន80ណានារី87បាទថ្មីហ្នឹងចាំតិចជាលឿនដល់89ទេណាហ្នឹងនារី89បរោះហើយជាបាទថាប្រហែល85 87ខ្ញុំភ្លេចបាត់ហើយនេះបាទហ្នឹងហ្នឹងគណៈការរស់នៅវិញដោយសារយើងដោយសារអង្គវិទ្យាសាស្ត្រដែរដោយសារពេលដែរហ្នឹងណាហ្នឹងដោយសារឆ្នាំមិនដែរហ្នឹងវាត្រូវបូករួមសំយើងខ្ញុំជម្រាបម្បាំមិញវារឿងផ្នែកសុខាភិបាលផងនៅប្រទេសតាមការអនាម័យការហូបចុកការហាត់ប្រាណការអីចូលរួមគ្នាទាំងអស់ហ្នឹងណាបានវារស់បានយូរណាហ្នឹងជឿអញ្ចឹងបើវាប្រៀបធៀបពីសត្វតាំងពីដើម evolution ប្រហែល1000ឆ្នាំមកទល់ដល់នេះយូរបានយូរណានៅកាលយូរទៅយូរទៅបើនិយាយពីរឿងការសង្គ្រាមលោកលេខទី2ចប់ការចំនួននឹងយើងរត់បានយូរឥឡូវនេះមកទល់សប្ងាយគេប្រៀបធៀបនឹងគេថារត់ដូចយើងរត់បានយូរឆ្ងាយជាងច្រើនអ្នកមុនឆ្ងាយបាទពីមុនឆ្ងាយបាទអញ្ចឹងតាមការសិក្សាការសិក្សាណាបាទហើយបាទទៅឃើញបាទផ្ទៃត្បិតដែរវិទ្យាសាស្ត្រគាត់នឹងជាអ្នកស្រាវជ្រាវដើម្បីធ្វើឲ្យមនុស្សអាយុវែងមែនណាដោយវិធីយ៉ាងគេហៅថា spam ដោយសារ gen អីហ្នឹងប៉ុន្តែគាត់គួរសរុបមកគាត់គួរនិយាយថាទោះបីយ៉ាងម៉េចក៏ដោយក៏យើងអាចរស់បានអាយុវែងដោយមិនបាច់ប្រើនៅវិទ្យាសាស្ត្រហ្នឹងដែរដោយគ្រាន់តែយើងដឹងរបៀបថែសុខភាពជាបន្តបន្តបន្តិចទៀតយើងនឹងចាប់ដើមនិយាយបន្តមកណាហ្នឹងហើយដូច្នេះការដែលរស់នៅយើងដឹងរបៀបរស់នៅproper ត្រូវតាមក្បួនច្បាប់ការចេះថែសុខភាពគ្រប់គ្រាន់ក៏យើងអាយុយើងអាចទៅដល់120មកហើយបាទដូចគេបាទយើងនៅនិយាយបន្តទៀតបាទពេលយើងនិយាយពីរឿងនៅជប៉ុនណាកោះមួយជោះជួនកោះឈ្មោះអីចេះឈ្មោះអូកាណូវ៉ាកោះហ្នឹងណាបាទអាកោះជប៉ុនហ្នឹងគឺថាពួកជប៉ុនរស់សិតតែ100ជាងបាទហ្នឹងក៏រស់បាន100ជាងប៉ុន្តែបើគាត់ទៅចេញពីជប៉ុនណាអាយុដូចគេទៅ50 60គាត់ទៅរស់នៅប្រទេសហាវ៉ៃគាត់រត់បានយូរអស់100ជាងដោយសារការរស់នៅការហូបចុកការអីណាវាខំវាសនុកពេកវានេះនោះតិចគាត់រត់បាន100តែ70 80គាត់ស្លាប់ហើយអញ្ចឹងវាប្រៀបធៀបថាការហូបចុកដែលភ័យឯងនិយាយនឹងគឺត្រូវគឺថាការហូបចុកហ្នឹងគឺសំខាន់បន្តិចទៀតយើងនឹងនិយាយឡើងណាយើងនិយាយថាការហូបចុកហ្នឹងវាអាចរត់បានយូរដោយសារយើងហូបចុករបៀបម៉េចធ្វើការរបៀបម៉េចណាហ្នឹងសំខាន់ណាហើយគាត់ខ្ញុំនិយាយពីរឿងគាត់បន្តិចហើយជាមួយអ្នកសភាគាត់នឹងគឺថាឃើញណាពួកនឹងគឺថាមិនដែលនៅស្ងៀមទេគេថា very active ពាក្យណាគឺថាមហាល្វល់ហើយគាត់ថាយើងគឺថាពាក្យអង់គ្លេសដែលគេហៅ young athat ទេណា young athat គឺថាយើងចាស់មែនក្នុងបេះដូងក្នុងបេះដូងយើងក្មេងចេញដូចកប់ឬចាស់មែនអាយុ60ប្លាយមែនប៉ុន្តែខ្លួនឯងដូចនៅចិត្តក្នុងខ្លួនឯងដូចយុ30 40ហ្នឹងអានោះសំខាន់ផុតលើបាទហ្នឹងបាទអានោះសំខាន់ដែរយ៉ាងអត្ថានឹងសំខាន់យើងប្រថាអូអញ្ចាយតម្រុនទៅទៅអានឹងទៅលឿនណាហើយអញ្ចឹងតាមអ្នករត់ត្រែកខ្ញុំជួបប្រចាំខ្ញុំនិយាយពីចិនក្នុងការពិសោធន៍របស់ខ្ញុំជាអសតការីតាំងពី86មកទល់ឥឡូវណាខ្ញុំឃើញថាមែនអ្នករត់ត្រែកហើយគឺថាឆាប់លឿនហ្មងចាប់ហ្មងចុះភ្លុកហ្នឹងហ្នឹងហើយអ្នករត់ត្រែកមិនព្រមរត់ត្រែកនោះឡើយយក75 80នៅធ្វើការទៀតអ្នកហ្នឹងគឺនៅមើងហ្មង
នៅមើលមកហើយអ្នកនឹងបើប្រសិនជាត្រែកហើយអត្តនីទៅជួយធ្វើនេះទៅជួយ library ទៅជួយបនអង្គការមនុស្សធម៌ទៅជួយនេះជួយនោះអត់សម្រាប់ហ្មងហ្មងទៅរវល់រហូតបាទអ្នកនឹងគឺរស់បានយូរមកអ្នកដែលត្នេហ្មងហ្មងទៅមកដឹងធ្វើអីតែនេះទៅងើបឡើងដឹងធ្វើអីណាទៅហូបជារាយងើបចុះងើបឡើងវិលចុះវិលឡើងឆ្កានបាយវិលចុះវិលឡើងបាយដូចបាវអញ្ចឹងបាទអាហ្នឹងជាបញ្ហានិយាយលេងគេខឹងខ្ញុំសុំទោសនិយាយការពិតអានេះជារឿងពិតបាទការពិតហ្នឹងនិយាយការពិតហ្នឹងបាទអានឹងថាហើយដូចគាត់អញ្ចឹងគាត់ទឹកគឺមួយថ្ងៃមួយថ្ងៃគាត់ថាគេសួរថាគាត់អ្នកឯងចង់រស់យូរគេថាគាត់មិនលែងចង់បានរស់យូរគាត់គឺចូលចិត្តចង់ដឹងចង់ឮហ្មងអង់គ្លេសថា curiosity គាត់ជាអ្នកប្រាជ្ញគាត់ចង់ដឹងចង់ឮចង់ឃើញសំណួរហើយគាត់ចង់បានចម្លើយហ្មងដល់គាត់ខំអញ្ចឹងឯងដល់គាត់រវល់លូតគាត់គ្មានតនេរមួយថ្ងៃអញ្ចឹងជួននេះគាត់ញ៉ាំបាយមួយថ្ងៃតែមួយពេលអាកាងញ៉ាំបាយមួយពេលហ្នឹងគឺល្អដល់សុខភាពរបស់គាត់វិញបាទបាទហើយយើងចូលនិយាយមហូបចាស់អញ្ចឹងណាហើយចាំនេះអាចែននឹងវាដូចវែងឆ្ងាយដែរណានិយាយពីមហូបអសំខាន់បងសំខាន់ខមមិនបងប្អូនបន្តិចបាទបាទអសុស្ដីអ្នកមីងសមិទ្ធចឹងរិទ្ធខានដូចនេះមានតែហាត់ប្រានជាប្រចាំនឹងហូបអាហារបាទអមមានអនាម័យទៅអាយុវែងត្រូវបាទអូខេអត់អីហាត់ប្រានហាត់ប្រានឲ្យមើងម៉ាត់កុំហាត់ប្រានប៉ក់លវើយណាបាទបាទនិយាយអាយុសំខាន់ហាត់ប្រានរត់ផងឲ្យចេញបេះដូងរត់ចេញបេះឲ្យបេះដូងឲ្យហប់ឲ្យបាក់ដកដង្ហើមកុំភ័យខ្លាចយើងដកដង្ហើមមករួចណាប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចត្រង់ហាត់ប្រានហ្នឹងគួរតែប៉ាន់ស្មានទៅតាមសមត្ថភាពរបស់យើងដែរទៅតាមអាយុរបស់យើងផងជាងកាលទៅយើងចាស់មែនប៉ុន្តែលឺនិយាយថាធ្វើអាណាណីអញ្ចឹងខំលួតប្រឆេងលីដូចក្មេងបាក់ឆ្អឹងបាក់ទៅទីអស់ហ្នឹងកាន់តែឆាប់ណាស់អត់ទេដូច្នេះគួរតែបាទគួរឲ្យត្រូវតាមសមត្ថភាពរបស់យើងហើយតាមវ័យទៀតណាការអិចសរសៃនៅតាមវ័យរបស់យើងគួរថាអិចសរសៃរបៀបណាគេនៅក្មេងគេអិចសរសៃរបៀបណាដូច្នេះយើងត្រូវតាមវិធីហ្នឹងណាដើម្បីជៀសវាងការគ្រោះថ្នាក់យើងនឹងនិយាយទៅត្រូវផេងណាពេលយើងត្រូវដឹង fitness របស់យើង fitness ហ្នឹងមានន័យថាតើខ្លួនយើងតើយើងគេហៅថាមើលដាក់ខ្មែងដាក់វាសុទ្ធវាសមនឹងអត់ទេមែនទេវាខ្លួនយើងនឹងចាប់សពថ្ងៃយើងហាត់ប្រាណដល់កម្លាំងកាណាហើយយើងអាចធ្វើអីបានបាទខ្លះណាមែនថាយើងចាប់ដើមភ្លៀងយើងចង់មិនតាន់បាននេះថាអីហាត់ប្រាណបានប្រមាណផងយើងខកលោតទៅជើងពេកណាទៅតាមគេទៅតាមគេវាអត់ទៅរួចទេអានេះក៏យើងសំមានចន់ឆ្នាក់គេការហាត់ប្រាណមានចន់ឆ្នាក់វាណាបាទតោះយើងនេះថាយើងចាស់ទៅយើងហាត់ប្រាណដូចម៉េចហើយបើយើងលើកគីឡូយើងត្រូវបន្ថយគីឡូឬម៉េចដើម្បីហាត់ប្រាណសមស្របអានោះសមស្របទៅខ្លួនយើងហ្មងណាដូចពេកឯងមានប្រសាទត្រូវណាណានោះសំខាន់ណាបាទប៉ុន្តែហាត់ប្រាណទៀតបើទៅតាមសុខភាពរបស់យើងដែរបើសុខភាពយើងមិនល្អទេយើងមានរោគអីមួយទេពួកពីដើមយើងមិនបានហាត់ប្រាណតែយើងចង់ហាត់ប្រាណបើយើងមានរោគបេះដូងអានោះត្រូវពិគ្រោះជាមួយវិជ្ជាបណ្ឌិតយើងនឹងឯកទេសខាងបេះដូងហ្នឹងច្បាស់លាស់តែអញ្ចឹងទៅយើងអាចមានបញ្ហាទៅវិញណាបាទអរគុណបងបាទអរគុណអូខេសួស្តីមន្តាសានសួស្តីរដ្ឋខានមានតែអូខេអានឹងមន្តាសានផូលីគុយសួស្តីបាទប្រពន្ធរបស់ខ្ញុំមានការឈឺឆ្អឹងខ្នងអត់យល់ដែរនឹងឈឺរឿងអីមូលហេតុច្រើនឈឺឆ្អឹងខ្នងបាទផូលាគុយខ្ញុំសរសេរបានច្បាស់លាស់ដោយសារឈឺឆ្អឹងខ្នងវាមានលក្ខណៈជាច្រើនដែលមិនអាចយើងនិយាយតែមួយម៉ាត់អញ្ចឹងយើងបកប្រែក៏ពន្យល់ក៏មិនបានល្អដែរបាទសូមអរគុណដែលបានខមមិនឈីមចាន់ណាវីចានាងខ្ញុំបានវាសកាត់ដល់ឆ្នាំវាសកាត់
ជួសជុលជង្គង់មកខាងហើយនៅមកខាងទៀតឈឺដូចគ្នាមិនទាន់បានទទួលការវះកាត់ចង់ជម្រាបសួរថាតើវិធីហាត់ប្រាណមួយណាដែលល្អសម្រាប់នាងខ្ញុំចាអរគុណចំពោះការហាត់ប្រាណជើងវានេះទៅជជួបខាងឯកទេសកាហ្វីសូថេរ៉ាពីសខ្ញុំក៏អាចមិនអាចជួយបានដែរព្រោះខ្ញុំមិនដឹងជាការវះកាត់របស់គាត់យ៉ាងម៉េចណាការវះកាត់ហ្នឹងមានតែគាត់ត្រូវពិគ្រោះជាមួយអ្នកវិជ្ជាបណ្ឌិតវះកាត់នឹងផងវិជ្ជាបណ្ឌិតខ្លួនឯងផងជាមួយនឹង physiotherapist physiotherapist គេខាងឯកទេសខាងហាត់ប្រាណហ្នឹងហ្មងណាម្ល៉េះខ្ញុំក៏អាចជួយមិនបានដែរព្រោះការហាត់ប្រាណហ្នឹងវាជាការមួយគឺមិនដឹងជាវះរបៀបម៉េចរបៀបម៉េចណាម្ល៉េះគេមករៀនយើង physio គឺគេបកកែខាងហ្នឹងហ្មងគឺថាបើយើងវះជង្គង់គេបរៀនយើងធ្វើម៉េចធ្វើម៉េចដើម្បីឲ្យសងកសាងអាសាច់ដុំយើងមកវិញណាអាផ្នែកសាច់ដុំណាដែលស្វិតអាសាច់ដុំណាដែលចង់ត្រូវការបង្កើតមកវិញដើម្បីមានកម្លាំងជើងហ្វីសូថេរ៉ាពីគឺជាសំខាន់អ្នកហ្វីសូថេរ៉ាពីដឹងខ្មែរយើងគេហៅអីហ្វីសូថេរ៉ាពីខ្ញុំមិនដឹងថាធ្វើម៉េចដែរដែលហ្វីផេនគេហៅអីដែរហ្វីសូថេរ៉ាពីផ្នែកគេហៅថាភាសាខ្មែរខ្ញុំនិយាយផ្នែកគេហៅថាលំហាត់ណាអតមិនជាអតពលកម្មមិនមែនជាអីទេមិនហៅខ្ញុំក៏មិននៅចង់មាត់អាហ្នឹងគឺបើសាប្រិយមិត្តអាចដាក់បានដាក់ជួយទៅសេឡើងផងខ្ញុំព្រោះការពិសោធន៍ខ្ញុំនៅទី8 8ឆ្នាំពេលវះជើងអញ្ចឹងគឺថាទី1វិជ្ជាបណ្ឌិតឯកទេសឲ្យដឹងហ្មងប៉ុន្តែគេពិគ្រោះជាមួយហ្វីសូអ្នកវះកាត់នឹងមែនប៉ុន្តែគាត់ក៏អត់មានសូវមានតម្រេះខាងការហាត់ប្រាណដែរគឺហ្វីសូហើយបន្ទាប់មកបានអសតការីគេចាក់រួមគ្នា3អ្នកហ្នឹងហើយគេមានមួយទៀតគេហៅតារី rehabilitation ណាគេហៅពីការនឹងអ្នកបង្រៀនយើងណាដែលគេយើងបាទពួកអ្នក rehab នឹងមួយទៀតគេចូលរួមគ្នាហើយគេពិគ្រោះហើយអសតការីគឺអ្នកជូនឆ្នាំដើម្បីឲ្យនឹងហាត់ប្រាណឡើងគឺចាំវះកាត់ហើយយើងតែឈឺចាប់ហើយយើងហាត់ប្រាណកើតនេះតែចង់ហាត់ប្រាណឲ្យកើតគឺថាតែងតែអសតការីគឺថាខ្ញុំផ្ទាល់មកគឺជូនឆ្នាំបំបត្តិការឈឺចាប់មុននឹងហាត់ប្រាណហ្នឹងមកដើម្បីហាត់ប្រាណឡើងតែឧទាហរណ៍ថាបាក់ជង្គង់គឺយើងតជង្គង់វិញគឺហាត់ប្រាណគេឲ្យយើងពេលវាហើយគេឲ្យយើងហាត់ហើយគេឲ្យយើងទៅលេងប្រមាណទេគេដឹងថាពេលឆ្អឹងយើងជាគេឲ្យហាត់ប្រាណការហាត់ប្រាណទៀតគឺថាអសតការីឲ្យឆ្នាំបំបត្តិឈឺចាប់ឲ្យខ្លាំងមកហើយយើងហាត់មកគេជំរុញយើងហាត់មកឈឺមិនក៏យើងត្រូវតែរុញដែរបើមិនអញ្ចឹងគេសាច់ដុំយើងស្វិតជើងមិនយូរស្វិតដែរណាហ្នឹងគឺតែការហាត់ប្រាណរបៀបហ្នឹងឲ្យឧទាហរណ៍នេះម្ល៉េះខ្ញុំចង់ឲ្យយល់បងថាត្រូវការទៅជួបវិជ្ជាបណ្ឌិតយើងបញ្ជូនទៅ physiotherapist គេដឹងហ្មងគេដឹងថាសាច់ដុំណាយើងត្រូវបង្កើតមកវិញណាបាទអរគុណសូមទូលលោកគ្រូណាត់សូមមេត្តាបក physiotherapy ឲ្យពួកយើងផងបានទេបាទបាទអូខេអរគុណច្រើនសកមមេតជើងខ្ញុំឧស្សាហ៍ប្រេះហើយក្រែនប្រជាប្រចាំតើមកពីមូលហេតុអ្វីហើយវិធីព្យាបាលជើងក្រែននឹងគឺថាបាតជើងតាមខ្ញុំមើលគាត់ចង់មានស្រីបាតជើងនិងកែងជើងណាបាទបាទអ្នកនឹងច្រើនគ្នាមនុស្សអ្នកណាក៏ភាកច្រើនអញ្ចឹងដែរភាកច្រើនបើមួយចំនួនតូចគេមិនសូវអីទៅសោះស្បែកគេមិនសូវស្ងួតតែភាកច្រើនគឺស្ងួតដែរកន្លែងនឹងជាកន្លែងមួយជើងយើងបើតាំងនិយាយពីបុរាណរាប់ពាន់ឆ្នាំមកយើងដើរជើងតាទេទេសម័យប៉ុលពតបង្កប់ដឹងដើរជើងតាទេរហូតជើងជន់បលាក៏អត់ឈឺដែរបាទព្រោះក្រាស់ខ្មឹកយល់ណាប៉ុន្តែដល់ប្រេះឈឺណាប្រេះឈឺបាទប្រេះឈឺការប្រេះនឹងគឺតែសារស្ងួតពេកឯងបានវាប្រេះម្ល៉េះបើសារកន្លែងជើងយើងវាដុសលឿនស្បែកដុសលឿនជើងធម្មតាព្រោះជើងយើងបង្កើតមកសម្រាប់យើងដើរជើងតាទេអត់មានស្បែកជើងទេ
ម្លាយក៏ស្បែកវាដុះលឿនពេកទៅវាក្រិនទៅវាប្រេះហើយវាប្រេះវាឈឺម្លាយមានទៅហ្វាម៉ាស៊ីវាមានគ្រីមមួយយ៉ាងគ្រីមច្រើនយ៉ាងទៅលាបទៅគឺបាត់តែតាមអាទិត្យទេគឺស្អាតហ្មងប៉ុន្តែយើងត្រូវលាបញឹកញាប់ណាជួនអីបើថាយើងប្រេះញឹកយើងញ៉ាំមកលាបមួយថ្ងៃម្ដងឬពីរថ្ងៃម្ដងណាបាទទៅវាលែងអីហ្មងប៉ុន្តែយើងលាបហ្នឹងតែថាញឹកញាប់ហ្មងខ្លះលាបរាល់ថ្ងៃខ្លះលាបតែពីរថ្ងៃម្ដងខ្ញុំយូរលាបម្ដងព្រោះយូរទៅវាចាប់បានប្រេះខ្លាំងក្រាស់ខ្លាំងខ្ញុំលាបទៅហើយក្រិនមួយទៀតក្រិនកន្លែងមករៀមជើងយើងណាក្រិនហ្នឹងគេហៅ corn ណាឬក៏ callus ហ្នឹងអាហ្នឹងគេថាដោយសារកកិតយើងពាក់ស្បែកជើងចង្អៀតពេកហើយចង្អៀតពេកវាកកិតដល់កកិតពេកស្បែកវាដុះក្រាស់ទៅគឺខ្លួនយើងវាឆ្លាតហ្នឹងហើយក្រាស់ទៅវាធ្វើឲ្យឈឺហ្មងព្រោះអាសាច់ក្រិននឹងវាសកត់ទៅលើសាច់ខ្ចីយើងហ៎បងចោះសាច់ទាំងនេះធ្វើឲ្យយើងឈឺម្ល៉េះហើយយើងទៅហ្វាមស៊ីមានគេហៅថាគ្រីមលាបដើម្បីអុកប្រឡាក់បិទឬក៏គ្រីមលាបដើម្បីរបរអានចេញណាហើយវាបាត់ហ៎បាទអរគុណអរគុណច្រើនបងអរគុណអពាក្យថាសូហ្វីហ្វីដារ៉ាហ្វីនឹងគឺលំហាត់ផ្នែកសម្បទាកាយសម្បទាកាយសម្បទាណ៎បាទកាយសម្បទាសម្បទាបងសម្បទាអកាយសម្បទាពីកន្លែងហ្នឹងបាទជំនាញកាយគាត់មកអស់លំហាត់ហ្នឹងឯងលំហាត់កាយសម្បទាអូលំហាត់កាយសម្បទាបាទលំហាត់កាយសម្បទាអត់ជាពាក្យថ្មីមួយទៀតអត់ទេពាក្យនឹងយូរហើយបងហើយខ្ញុំរៀនសាថ្មីខ្ញុំទៅរៀនថ្ងៃនេះលំហាត់កាយសម្បទាបងខ្ញុំបាទអរគុណគ្រូណាខ្ញុំអត់ចេះបាទអត់មានគ្រូណាទេដែលឈ្មោះឯនេះមិនសុចិន្តាកែវគាត់បកឲ្យឥឡូវសូមចូលដល់លោកគ្រូណាតខ្ញុំមានអាយុ67ឆ្នាំនៅឆ្នាំនេះហើយហាត់ប្រាណដោយដើរមួយថ្ងៃ6ទៅ7គីឡូម៉ែត្រតែបេះដូងខ្ញុំនៅតែដើរយឺតជាងធម្មតាតើខ្ញុំគួរធ្វើយ៉ាងដូចម្តេចឲ្យបេះដូងអាចចលនាអាចលោតមកកម្រិតល្បឿនធម្មតាវិញសូមអរគុណដល់ការពន្យល់របស់យើងចំពោះខ្ញុំគ្រូណាត់យើងដើរច្រើនមែនខ្ញុំចូលចិត្តដើរច្រើនណាស់ប៉ុន្តែយើងត្រូវរត់ពេលខ្លះយើងត្រូវរត់យ៉ាងជិច10នាទីអីទៅណារត់ឲ្យហឹកហាក់ឲ្យហឹកហាក់ឲ្យហត់បន្តិចយើងតែប៉ាន់តាមដំណើរលើដូចផេងយើងថាមុនដំបូងយើងហាត់តែថា5នាទីសិនអាយ៉ាប្របាក់ដល់ទៅខាងទុបឆ្នះយើងបន្ថយស្អែកខាងស្អែកដឹងយើងបន្ថែមបន្តិចណាមុនដំបូងថាបាន5នាទីឬក៏3នាទីចាស់ថា3នាទីទៅពីថ្ងៃទៀត4នាទី5នាទី6នាទីឡើងយូរទៅយើងអាច10នាទីប៉ុន្តែយើងរត់ឲ្យហឹកហាក់បន្តិចយើងមើលប៉ាត់ប៉ាន់ស្មានខ្លួនយើងដែរតែមើលទៅអាយ៉ាហត់ខ្លាំងពេកចង់ល្ងឹតមុខចង់ដួលអានឹងកុំអានឹងអង្គុយសម្រាកសិនលើកក្រោយយើងកុំនេះពេកកុំបខំវាតែយូរទៅវាសមខ្លួនយើងគឺសមខ្ញុំត្រប់ខ្លួនខ្ញុំផ្ទាល់មកបលឹមឡើងខ្ញុំដើរសិនដើរប្រហែលជា10នាទី5នាទីខ្ញុំរត់មករត់ឆែកជា5នាទី10នាទីអត់ពុបមកដល់មើលបេះដូងយើងហប់180អីហ៎បាទយល់ទេយើងចង់បានអាជីពចរយើងរត់ដល់180 170អីណាអានឹងបានល្អនឹងអានឹងល្អមកហើយបានចាប់ដើមទៅថយទៅចុះមក150 100អីវិញតែយើងដើរជីពចរយើងដើរនៅទៀតដដែលគឺហាត់ប្រាណធម្មតាគោបេះដូងមិនអាចឡើងលឿនបានទេបើស្អីយើងធ្វើដំណើរធម្មតាអញ្ចឹងគឺធម្មតាដូចក៏បេះដូងក៏អត់ឡើងអាការៈដែលធម្មតាវាល្អដែរសុខភាពល្អប៉ុន្តែវាមិនបានដូចថាឲ្យគេហៅដាស់ទឿនដាស់ទឿនអាហ្សែនឲ្យរូបបានជួបាទប៉ុន្តែតាមវិទ្យាសាស្ត្រខ្ញុំនិយាយមើល program ABC មួយនៅអង់គ្លេសគាត់ថា
ការហាត់ប្រាណនេះគេថាអ្នកដើរជូនអី2-3គីឡូ4-5គីឡូមួយថ្ងៃមិនសំខាន់ដល់រត់តែ10នាទីនេះបាទអាហឹកអត់បានប៉ុណ្ណឹងហ្នឹងអានឹងតែខ្ញុំចង់និយាយបាទបាទដើរចំពោះដើរបេះដូងរបស់យើងមិនសូវជាច្បាច់ប្រមាណហើយក៏ខ្លួនយើងក៏មិនអាចធ្វើឲ្យបង្កើនកម្ដៅដែរបាទពេលដែលយើងរត់តែ10នាទី5 10នាទីខ្លួនយើងនឹងបង្កើនកម្ដៅសួតយើងនឹងវាបឺតខ្យល់បានកាន់តែដែលយើងហត់បេះដូងច្បាច់លឿនសួតយើងត្រូវការអុកស៊ីហ្សែនច្រើនយើងត្រូវការបឺតមកខ្យល់ចូលមកច្រើនដូច្នេះក្នុងរយៈពេលតែ10ទៅ15នាទីហ្នឹងសឹងគ្រប់គ្រាន់ហើយបាទធៀបទៅនឹងដើរចំណាយពេលដើរគឺអត់សូវមានប្រសិទ្ធភាពស្មើនឹងរត់បាទនឹងហើយអាឡង្កាអាសួតយើងគឺទៅជាខ្លាំងទៅវិញគេហៅពាក្យអង់គ្លេសហៅដូចថាមានលទ្ធភាពបាទដូចថាឃើញអ្នកគេជំនួយទឹកគេអាចអត់ដង្ហើម10នាទីអីណាខ្ញុំសុំចសើពួកហ្នឹងគឺថាខ្លាំងណាបាទពួកហ្នឹងបាទពួកហ្នឹងគឺថាកម្លាំងសួតគេខ្លាំងដល់គេហាត់ប្រាណហត់ខ្លាំងណាគឺថាត្រូវការបឺតអុកស៊ីហ្សែនខ្លាំងណាស់ស្ងតែថារកអុកស៊ីហ្សែនមិនទាន់ណាអាហ្នឹងគឺល្អសម្រាប់កម្លាំងសួតគេខ្លាំងគេហៅ lung capacity គេខ្លាំងបាទគេខ្លាំងបាទអរគុណច្រើនបាទសូមបន្តអានខមមិនបានចិត្តអន្តិចមិននេះសូមលោកពូសូមសួរលោកពូចិត្ត10ថ្ងៃហើយឈឺត្រង់ពលាក់ដៃម្ខាងអត់ដឹងមូលហេតុអត់មានហើមទេអាចជាសញ្ញាសន្លាក់ឬលក្ខណៈសម្គាល់មានសញ្ញាដូចមិនដាច់ខ្លះនៅរោគឈឺសន្លាក់នោះសូមអរគុណប៉ុន្តែគាត់ចាក់ថ្នាំវ៉ាក់សាំងបានបានខែ4ខែអូខេសូមជើញបងគាត់ឈឺសន្លាក់ឡូវហ្នឹងហ្មងគាត់ឈឺកន្លាក់ដៃឈឺគ្រប់កលាក់ឲ្យតែកលាក់មកជាហៀងមួយទេតែកលាក់មួយទេមកខាងជួនអីយើងធ្វើការងារអីមួយដល់អត់ដឹងខ្លួនគាត់ចាប់អារម្មណ៍ជាពិសេសអ្នកដាំស្លជួននេះយើងលើកឆ្នាំងលើកផ្ទះអីដល់អត់ចាប់អារម្មណ៍ឯងលើកពឹបដល់ពេលយើងអត់ចាប់អារម្មណ៍ចាប់តែពេលយើងឈឺហ្មងឈឺកលាក់ហ្មងឬក៏មួយទៀតអ្នកលើកខ្លាំងពេកដែរលើកគេហៅពីអង់គ្លេសណាវាហៅ elbow ដែល tennis elbow ណាពួកអានឹងគឺពួកអាលេង tennis ខ្លាំងពេកវាវាយវាយវាអត់ចាប់អារម្មណ៍ឯងដល់ហើយវាឈឺហ្មងឈឺកែងដៃហ្មងតាមពិតវាធ្វើឲ្យប៉ះពាល់ដល់សរសៃនេះទេឈឺនឹងកែងប៉ុន្តែឈឺនៅកលាក់នឹងប៉ុន្តែតាមពិតវាឈឺនៅសរសៃដែលយើងប្រើវាហួសមៀតណាវា stretch ខ្លាំងពេកវាទាញខ្លាំងពេកគឺឲ្យឈឺណាអានឹងតាមខ្ញុំចាប់ជប់ប្រទេសច្រើនគេច្រើនចឹងអីយើងដាំសលលើកឆ្នាំងលើកផ្ទះអីលើកដល់ចាប់អាចចាប់អារម្មណ៍ណាហើយដល់ហើយវាចាប់ប្រាំឈឺវាដមកដល់អានេះគឺថាឈឺដោយសារមិនមែនបើសាររោគទេតែមកជាហៀងចឹងណាបាទភាគច្រើនបាទមិនភ័យមានយោបល់ទេណាបាទខ្ញុំក៏គិតដូចគ្នាចឹងដែរព្រោះថាកាយវិការរបស់យើងជួនកាលទៅយើងធ្វើអីមួយយើងព្រោះអត់បានចាប់អារម្មណ៍ខ្លួនយើងប៉ុន្តែដល់ទៅពេលឈឺបានយើងចាប់អារម្មណ៍ហើយជួនកាលទៅជាទម្លាប់នៃការរបស់យើងហ្នឹងជួនកាលទៅយើងប្រើដៃនឹងខាងនឹងវាច្រើនជាងលើសពីប្រកណីទៅក៏ធ្វើឲ្យវាឈឺអញ្ចឹងដែរបាទបាទនឹកខុសតំណងយើងនឹកខុសតំណងខ្វាយយើងចេះថាឆ្លោះបាទឆ្លោះសរសៃឆ្លោះអីណាបាទបាទនិយាយដូចត្រូវដែរខ្វាយយើងបាទអរគុណបងអរគុណបាទអរគុណវិសានេះគោលបំណងយើងគឺណាអាចបង្កើតនឹងស្រាវជ្រាវឃើញអ្វីជាច្រើនហើយធ្វើឲ្យសម័យកាលផ្លាស់ប្ដូរទៀតអរគុណច្រើនដែលបានផ្ដល់យោបល់មិនមានសំណួរទេបាទសូមអរគុណសរីបាត់ដំបងហាត់ប្រាណរយៈពេលប្រមាណទៅ5ត្រឹមបើតាមប្រទេសអូស្ត្រាលីផ្នែកសុខាភិបាលគេឲ្យយើងហាត់ប្រាណកន្លះម៉ោងក្នុងមួយថ្ងៃបើអាចកន្លះម៉ោងមួយថ្ងៃនេះទស្សនៈរបស់ខ្ញុំវិញណាបើអាចមួយម៉ោងមួយថ្ងៃល្អនេះខ្ញុំវិញណា
្រឹកកន្លះម៉ោងល្ងាចកន្លះម៉ោងអានឹងល្អចំពោះខ្ញុំវិញណាប៉ុន្តែការកាយសកម្មបានប្រកាសតាមអូស្ត្រាលីតែឲ្យយើងហាត់ប្រាណមួយថ្ងៃតិចមួយថ្ងៃភាសាកន្លះម៉ោងមួយអាទិត្យបានភាសាគេនិយាយគេថាយ៉ាងតិចយ៉ាងតិចកន្លះម៉ោងបានន័យថាមើលយ៉ាងតិចកន្លះម៉ោងក្នុងមួយថ្ងៃយ៉ាងតិចច្រើនកាន់តែល្អបាទតែត្រូវល្អពេកឲ្យល្អល្អត្រូវយ៉ាងតិចខ្ញុំបាទពាក្យថាយ៉ាងតិច Very good very good ណាគេយ៉ាងតិចកន្លះម៉ោងណាយើងអាចលើសនេះនឹងក៏បានដែរណាយ៉ាងតិច5ថ្ងៃក្នុងមួយអាទិត្យណាមួយថ្ងៃមកអានេះហ្នឹងត្រូវត្រូវដាក់ដាក់ត្រូវហ្នឹងបាទអរគុណច្រើនបងអរគុណអរគុណអឺលោកគ្រូណាតបរិស្ថានជួយកន្លែងរស់នៅល្អក៏ជួយឲ្យមនុស្សរស់នៅយូរដែរតែ course ត្រូវអង្គុយ live village in China ពួកគេនៅទីនោះភាគច្រើនមានអាយុជាង100ឆ្នាំភូមិពួកគេមិនមានរថយន្តឬផ្សែងពុលនោះទេហើយម្ហូបអាហារក៏គ្មានជាតិគីមីដែរត្រូវបាទត្រូវហើយត្រូវអានេះថា lifestyle ក៏ជួយយល់បងនេះណាការ lifestyle សំខាន់ណាតាំងពីអនាម័យតាំងពីក្រសួងសុខាភិបាលយើងនឹងផ្លាច់ពេទ្យឲ្យជួយយើងទប់ទល់ណាអានឹងយើងរេចឲ្យបានហើយអានឹងដូចក្នុងលៀមនឹងហើយយើងចូលក្នុងការហូបចុកការហូបចុកយើងបាននិយាយរឿយរឿយហ្មងខ្ញុំអាស៊ីសេរីក៏ទៅពីខ្ញុំញោមណាញឹកញាប់ពីរឿងការយើងហូបចុកនឹងអាចការពារយើងតាំងពីរោគគ្រុនរោគប្រសាយរោគ COVID រោគអីច្រើនណាហើយអ្នកខ្លះខ្លះអាយុ100តាមគាត់និយាយដែរលោកសាស្ត្រាចារ្យនឹងក៏គាត់និយាយដែរក៏ខ្លះអាយុ100តាមពិតបើគិតពីប្រព័ន្ធការពាររបស់អ្នកនឹងវាក៏សួរគឺខ្លាំងគេគាត់សួរគាត់គាត់មិនដាច់គ្រុនណាមកជីវិតគាត់មិនដាច់គ្រុនណាពលរដ្ឋប្រព័ន្ធការពារគាត់ខ្លាំងដោយសារអីដោយសារការហូបចុកដែរណាបាទការហាត់ប្រាណក៏អីយើងវាពិគ្រោះណាបើឥឡូវយើងការហូបចុកជាមួយការហាត់ប្រាណចូលជាមួយគ្នាក៏បានណាបាទការហាត់ហូបចុកនឹងគឺថាយើងបាននិយាយអំពីគេហៅ food pyramid នឹងណាអានេះនៅប្រទេសអូស្ត្រាលីប្រទេសមួយមួយចាន់អខខគ្នាណាបើយើងធ្វើម៉េចញ៉ាំបន្លែផ្លែឈើឲ្យក្រោមនេះច្រើននេះត្រូវច្រើនជានិច្ចអានេះសំខាន់ណាហើយបន្តមកអាទី2នេះថា grand ឬ buy ឬអីណាហើយតាមទិសដីរបស់គាត់យើងបកស្រាយយុគនេះយើងនិយាយទិសដីរបស់គាត់ពួកយើងបានទៅគ្រូឬម្ហូបអាហារញោមហើយយើងយកម្ហូបអាហារដែលយើងរៀនសូត្រហើយហើយនឹងដូចថាវីតាមីនខ្ញុំបានហើយថាវីតាមីនម្ហូបណាខ្លះមានវីតាមីន A វីតាមីន D វីតាមីន E វីតាមីន C វីតាមីន B ហើយមានជាតិសង្កសីអីយើងនិយាយឲ្យអស់ណាថាយើងត្រូវញោមភពចុកអានោះឲ្យមានគ្រប់គ្រាន់សំខាន់បាទសំខាន់បំផុតនេះទិសដីរបស់គាត់យើងត្រូវញ៉ាំបន្លែណាដែលវា stress ណាដែលវាមានការលំបាកដូចយើងចឹងបាទយើងបកទៅទៀតបន្លែផ្លែឈើណាដែលមិនសូវល្អណាបាទដែលមិនស្អាតល្អណាដែលដាក់ជីច្រើនល្អណាអានឹងល្អទៅវិញបាទដូចខ្ញុំទៅដាក់ organic បាទ organic ណាអាដាំនៅព្រោះផ្ទះផ្លែយើងល្ហុងល្ប៉ិលប៉ក់ផ្លែស្វាយយើងដូចតែមិនស្អាតរលូនដូចគេទេតាមអារបស់នឹងល្អទៅវិញពុះ stress យើងអត់ឲ្យជីវាគ្រប់គ្រាន់យើងអត់ឲ្យទឹកវាគ្រប់គ្រាន់វាផ្លែមកណាស្បៃយើងដូចតែកៅស៊ីខ្លះអីខ្លះបាទអានឹងទៅជារបស់ល្អវិញព្រោះអាពួកបន្លែអានឹងវា under stressគេថាវាមានការលំបាកជួបការលំបាកវេទនាដោយមនុស្សយើងដែរណាព្រោះយើងញ៉ាំរបស់វាវាសម្បូរទៅដោយជីវជាតិទាំងអស់សម្បូរទៅដោយអាកោជាតិដូចនិយាយថាអាប្រឆាំង stress ប្រឆាំង stress ណាអាកោ resveratrol ណាដែលយើងក៏រកឃើញអាជាតិហ្នឹងណាហ្នឹងអាជាតិហ្នឹងវាសម្បូរច្រើនវាផ្លែតំបាំងបាជូយើងអាពណ៌ស្វាយស្វាយណាបាទអាសបកតំបាំងបាជូទេអាសបកវាសម្បកវានេះដែលមានជាតិហ្នឹងអាដើមតាំងមកជួនក៏សម្បូរដែរប៉ិនយើងញ៉ាំដើមវាមិនកើតណាស្តេមគាត់ស្តេមរបស់តែមកនេះអា
ាស្តែមបញ្ជូនចកោមរបស់ចកោមណាចកោមណាស្តែមមានណាបាទស្តែមមកវាសម្បូរណាបាទនឹងគេយកចម្រាញ់យកចេញបានបើយើងញ៉ាំញ៉ាំមិនកើតតែប៉ុណ្្នឹងណាបាទបាទប៉ុន្តែអស់ហ្នឹងវាមានជាតិអស់ហ្នឹងសំខាន់ដល់ខ្លួនយើងប៉ុន្តែអាស្រាក្រហមវាមានជាតិហ្នឹងបានយើងចេះនាំគ្នាថាញ៉ាំស្រាក្រហមវាល្អប៉ុន្តែពិតមកចាំ32ឆ្នាំមកចាំជាងមុនណាអ្នកវិជាសាស្ត្រថាការស្រាក្រហមល្អមែនប៉ុន្តែវាមានជាតិនឹងតិចណាអា reservatron ហ្នឹងវាតិចទេបាទណាអា polyphenol វាតិចទេប៉ុន្តែអ្វីយើងជាជាងនឹងអត់យើងចេះញ៉ាំណាគាត់តែកុំអោយធ្វើមិនកុំអោយលើលើគេហៅលើ standard 5 standard drink 10 standard ក្នុងអាទិត្យណាដែលខ្ញុំដាក់ក្នុង Facebook ហ្នឹងបាទអា standard drink នេះណាហ្នឹងមានមកកៅវាមាន standard វាការគាត់ standard វាកៅវាមកកៅប្រមាណ standard អញ្ចឹងស៊ីសងប្រមាណ%ជាតិអាល់កុលទេជាអាល់កុលហុលជាតិស្រាប្រមាណ%ទេបានយើងត្រូវញ៉ាំអស់ហ្នឹងណាណានឹងអានជាតិនឹងសំខាន់ណាដល់ខ្លួនយើងដើម្បីសុខភាពរបស់យើងណាហើយគាត់ទៀតការហូបចុកយើងបកវិញថាមួយថ្ងៃយើងមិនចាំបាច់ញ៉ាំថ្ងៃ3ដងទេការហូបចុកណាការវិបន្លែផ្លែឈើយើងនិយាយមិនហូបអាហារបន្លែ organic ស្អីស្អីកុំឲ្យ stress អីហើយណាតែមិនយើងមិនគឺមិនញ៉ាំច្រើនពេកក្នុងមួយថ្ងៃមួយថ្ងៃយើងញ៉ាំមួយថ្ងៃបើថាយើងអាចញ៉ាំតែ2ដងក៏បានម្ដងបាត់ព្រោះកុំញ៉ាំឆ្អែតពេកការញ៉ាំឆ្អែតពេកខ្ញុំជឿគ្រូខ្ញុំតែញ៉ាំឆ្អែតអត់ស្រួលខ្លួនមកហើយមួយដេកទេតែបើខ្ញុំញ៉ាំតែ2ភាគ3ណាតែខ្ញុំចេះនិយាយលេងទៅរោគកំពះយើងញ៉ាំតែ2ភាគ3ណាដូចស្រួលខ្លួនមកដូចជាមិនសូវទឹកដំណោះយើងកុំញ៉ាំឆ្អែតទេហើយយើងកុំញ៉ាំរបស់ដែលមិនល្អអាក្រៅចាំងហ្វូដណាដែលមានជាតិស្ករជាតិអីច្រើនជាតិខ្លាញ់ជាតិអីច្រើនហើយអារបស់ហ្នឹងទៀតគឺគាត់ទៀតគាត់ថាកុំគួរញ៉ាំអាបាយសណាព្រោះកាលណាញ៉ាំបាយសទៅអាជាតិស្ករវាឡើងលឿនក្នុងឈាមយើងបាទមកយើងគួរញ៉ាំតិចឬក៏យើងញ៉ាំកោសម្រូបអីណាចំពោះខ្ញុំបើយើងអាចញ៉ាំកោសម្រូបបានល្អទោះជាយើងមិនតាក់ទងផ្អែមក៏ល្អដែរអានេះចំពោះខ្ញុំណាមិនក៏ល្អព្រោះវាជាតិស្ករជាជាតិចូលឈាមលឿនយឺតដល់យឺតអញ្ចឹងទៅអាជាតិស្ករក្នុងឈាមយើងវាមិនឡើងខ្ពស់ហ៎ឬក្នុងតែជាតិស្ករឡើងខ្ពស់ពេកខ្លួនយើងស្អីស្អីក៏ត្រូវតែស្មើដែរណាដល់តែវាឡើងខ្ពស់ពេកស្អីក៏ល្អដែរខ្លួនយើងនេះស្អីកណ្ដាលភាពត្រូវតែ37អង្សាតែកាផ្ទះទៅប៉ុណ្នេះស្អីស្អីណាស្អីស្អីស្មារតីទាំងអស់ណាលើតែក្នុងកៅភ្នែកយើងត្រូវសម្ពាធប្រមាណអាខ្លួនយើងត្រូវសម្ពាធឈាមប្រមាណតោះតែយើងលើវាមិនល្អម្ល៉េះអាជីវស្ករនេះទៀតគាត់យល់ឃើញតែគួរតែសូវកុំញ៉ាំបាយសច្រើនពេកហ្នឹងឬក៏គួរហើយគួរពេលខ្លះញ៉ាំគួរអត់ញ៉ាំអាហ្នឹងរបៀបរបបទៅតាមអាហ្នឹងមិនមែនហ្នឹងទេខ្ញុំជួបបច្ចៈបណ្ឌិតច្រើនមិត្តភ័ក្តិបច្ចៈបណ្ឌិតក៏ប្រាប់ខ្ញុំដែរគាត់តែគាត់លើញ៉ាំតែ2ពេលមួយថ្ងៃបាទគាត់ថាឲ្យខ្ញុំយប់ដល់កុំញ៉ាំបាយខ្ញុំថាឃ្លានតែញ៉ាំបាយគាត់ថាឃ្លានទៅទឹកកាពះចេញអត់ស្រួលកាពះថាញ៉ាំញ៉ាំកាពះទៅណាមកទឹកទៀតទឹកមិនលុញញ៉ាំញ៉ាំកាពះដល់អាយុទៅវាសមហើយមិនបាច់ញ៉ាំញ៉ាំកាពះទេគាត់ថាគាត់មិនដៃញ៉ាំបាយទៅយកឲ្យមិត្តភក្តិខ្ញុំមួយទៀតគាត់ជាសាយឆាតទៅណាឯកទេសខាងចិត្តសាស្ត្របាទអត់ទេញ៉ាំជួយនេះមួយថ្ងៃតែមួយពេលយប់ឡើងអត់ដៃញ៉ាំមកគេថាព្រលឹមឡើងគេថាភ្ញាក់មកស្រឡះមកស្រឡះមកខ្ញុំមិនដែរហ៊ានធ្វើថ្ងៃណាមួយខ្ញុំប្រថុយមើលសារមើលអត់ញ៉ាំពេលយប់ញ៉ាំហីហើយជួននេះញ៉ាំតែពេលមួយពេលទេជួននេះញ៉ាំតែពេលថ្ងៃត្រង់ទេពួកម៉ាក់ខ្ញុំនៅស៊ីដនីណាញ៉ាំតែម្ដងបើខ្ញុំធ្វើមិនដល់រួចប៉ុន្តែជាតិស្ករមែនបងអង្គបយើងញ៉ាំបើយើងញ៉ាំបាយណាតែជាតិស្ករចូលយឺតយឺតល្អមែនចឹងណាម្ល៉េះយើងញ៉ាំអ្វីវិញយើងញ៉ាំច្រើនពេកសក្តែយើងញ៉ាំពោះមៀនបាទនៅសម័យពតពតយើងញ៉ាំខ្វះពេកបានយើងស្លាប់ដោយសារខ្វះណាឥឡូវយើងនៅប្រទេសយើងញ៉ាំដោយសារច្រើនពេកហួសមាត់ណាបាទអញ្ចឹងបានពីដើមចាំតាទឹកលោកផ្អែមទូអ្នកជំងឺអ្នកមានណាហ្នឹងបាទហើយអញ្ចឹងបានយើងវិលចឹងទីគាត់រកឃើញមួយទៀតខ្ញុំក៏មានមួយដែរថា polyphenol ណាអាជាតិមួយដែល polyphenol ហ្នឹងណាក៏អត់មាននិយាយបើខ្ញុំចង់លើកអាខ្ញុំបានមើលសភើមច្រើនពីរឿងជាតិ polyphenol ណាខ្ញុំមានដល់3ទំព័រជាមួយឯណាខ្ញុំផុសដាក់ Facebook ជូនមើលណា
អាប៉ូលីហ្វូណុលនេះគឺថារបស់នេះគឺជាជាតិអតអារីវ៉ាសេតុលនេះក៏ជាក្រុមគ្រួសារប៉ូលីហ្វេណុលដែរណាដូចជាតិប៉ូលីហ្វេណុលឧទាហរណ៍គាត់ចង់និយាយថាពួកដែលប៉ូលីហ្វេណុលគឺថាគឺជាពួកគេហៅម៉ូណូសាការាយហ្នឹងណាគឺថាអាជាតិខ្លាញ់ល្អហ្នឹងណាគឺថាវាល្អដល់ខ្លួនយើងដូចជាជាតិអូលីវអ៊លដូចជាអាវូកាដូដូចស្អីស្អីហ្នឹងឬក៏បន្លែអាខៀវខៀវដែលយើងបាននិយាយច្រើនដងណាហើយមានពណ៌ចាស់ចាស់ណាលោកពណ៌លឿងពណ៌ស្វាយពណ៌អីដូចពេញឲ្យយបល់ហើយណាអាសសម្បូកាល់ស្យូមអាពណ៌ក្រហមសម្បូស្អីស្អីពណ៌លឿងសម្បូវីតាមីន A ណាអាហ្នឹងល្អមែនទែនពេញឲ្យយបល់យើងណាអាហ្នឹងអញសំខាន់ប៉ុន្តែប៉ូលីហ្វេណុលនេះគឺសំខាន់ណាម្ល៉េះគាត់ឲ្យយបល់ទៀតថាការហូបចុកក្រៅពីយើងបន្លាយយើងនិយាយថាញ៉ាំបន្លាយច្រើនអីហើយយើងនិយាយមិញណាខ្លាញ់តិចប្រេងតិចឬក៏ជាតិត្រកួលអីតិចហើយគឺគាត់ចាប់ផ្ដើមឲ្យយើងព្រួយបារម្ភរឿងការហូបឲ្យសាច់សាច់តិចទៅវិញគឺថាយើងញ៉ាំសាច់ម្ដងម្កាលបាញ់យើងញ៉ាំត្រីខ្លះប៉ុន្តែយើងញ៉ាំបន្លែផ្លែឈើច្រើនព្រោះគាត់ទៅតាមអូកាណូវាជនជាតិជប៉ុនដែលរស់បាន100ឆ្នាំជាងណាតែសារគេញ៉ាំតែបន្លែផ្លែឈើច្រើនទេគេអត់ចង់ញ៉ាំសាច់ទេសើតែអត់ញ៉ាំសាច់មកព្រោះញ៉ាំតែត្រីពីជប៉ុននោះវាដាច់ដែកកោះគេដាច់ដែកវិញញ៉ាំត្រីខ្លះខ្លះនេះម្ល៉េះការញ៉ាំសាច់តាមទ្រឹស្ដីគាត់អីតាមទ្រឹស្ដីនឹងយូរដែរមែនគាត់ទេតាមខ្ញុំមើលសភៅអ្នកដែលញ៉ាំសាច់ច្រើនសាច់នេះគឺថាធ្វើឲ្យអាជីនយើងនេះវាសាត់ដោអាជីនអាជែនដែលរស់បានយូរណាវាសាត់មកវាលែងធ្វើការមកណាវាដូចវាបាត់មកអានឹងគឺការញ៉ាំសាច់អត់ល្អប៉ុន្តែគិតស្លីមុនការញ៉ាំសាច់ច្រើនពេកវាអាចប៉ះពាល់ដល់មហារីកពោះវៀនអីណាតែស៊ីសងនឹងយើងបត់ជើងញឹកញាប់ដូចពេកអញមានសាច់តែយើងបត់ជើងក្របត់ជើងពេកនឹងក្តៀនណាមកក្តៀនណាបាទនឹងយូរពេកអាជាតិសាច់នឹងវានៅក្នុងពោះវៀនធំវាយូរពេកវាអាចធ្វើមហារីកណាហ្នឹងតែអញ្ចឹងបន្តែអារឿង resveratrol និងជាង apolyphenol ហ្នឹងគឺសំខាន់សម្រាប់ថ្ងៃនឹងការស្វាជីវគឺសំខាន់ណាមកសពរបស់ណាដែលយើងពណ៌ស្វាយស្វាយវាសម្បូរអាជាតិហ្នឹងលើយើងបាទហើយបាទអាជាតិហ្នឹងគេខើរកឃើញនៅក្នុងមិនតែតសបកប្រទាំងបាជូហ្នឹងណាគេឃើញនៅក្នុងអាសណ្តែកដីយើងគេនៅក្នុងអាពួកអាបេរីដូចស្ត្រូបេរីដូចយ៉ាងប្លូបេរីដូចយ៉ាងរ៉ាស្បឺរីអីណាគេឃើញអាជាតិណាហ្នឹងពួកគេសាកទៅគេសាកទៅលើអាកាត់វិទ្យាសាស្ត្រគឺថាគេសាកទៅលើអាផ្សិតណាអាផ្សិតដូចយើងកបែយើងហ្នឹងណាហ្នឹងគេយកទៅសាកវាទេដល់គេបញ្ចូលអាជាតិនឹងទៅអាលើផ្សិតមួយទៀតផ្សិតនេះអត់ណាគឺអាផ្សិតនឹងរស់បានដល់ 70% ទៀតការរស់នៅផ្សិតនឹងជីវិតវារស់បាន 70% ប្រៀបទៅផ្សិតនឹងដល់ឲ្យជាតិនឹងណាអាជាតិ resveratrol នឹងអាជាតិ polyphenol នឹងណាបាទអានឹងគូស្គូគូសរសើរមកឲ្យសាច់កឡោគេសាច់កលឿនសាច់កឡោទៀតអាយុអាជាតិអស់នឹងទៅប្រើគឺថាវាមើលអាសាច់កឡោទាំងពីរនឹងអាប្រើ high calorie អីអីច្រើនពេកអាជាតិធម្មពលច្រើនពេកហ្នឹងពួកនឹងរស់បានតិចបាទចាប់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 តែមួយទៀតគឺថាវារស់បាន 30% ជាងអាបាទអាកណ្ដោមួយទៀតណោះបាទអាហ្នឹងបាទបាទហើយពេលមានអាចថែមទៀតណាក្រៅពីនេះខ្ញុំសរុបថាពីណាបាទចំពោះការដែលយើងញ៉ាំហូបអាហារហ្នឹងតាមដែលទ្រឹស្ដីរបស់គាត់ដែរហ្នឹងគាត់គួរបាននិយាយថាដើម្បីឲ្យយើងឆ្អែតណាយើងឆ្អែតដោយសារបន្លែវិញយើងកាត់បន្ថយសាច់ឲ្យតិចព្រោះហើយដើម្បីកុំឲ្យបើថាយើងចង់ញ៉ាំឲ្យវាឆ្អែតក្នុងពោះយើងហ្នឹងយើងគឺថាបន្លែគ្រប់បែបយ៉ាងទាំងអស់ហ្នឹងយើងញ៉ាំបន្លែឲ្យវាច្រើនព្រោះវាធ្វើឲ្យយើងឆ្អែតដែរឆ្អែតដោយបន្លែហ្នឹងគឺវាមិនហាមវាមិនធ្វើឲ្យសុខភាពវាធ្វើឲ្យសុខភាពយើងល្អហើយវាមិនអត់ប៉ះពាល់ដែលយើងឆ្អែតពោះមែនប៉ុន្តែវាល្អចំពោះសុខភាពសរុបមកគឺថាញ៉ាំបន្លែជំនួសសាច់សាច់យើងក៏ត្រូវការដែរប្រូតេអ៊ីនហ្នឹងគឺត្រូវការដែរជាតិសាច់ក៏ត្រូវការប៉ុន្តែតិចបំផុត
ចំនួនតិចបំផុតបាទដើម្បីទ្រទ្រង់នៅរាងកាយយើងហ្នឹងហើយភាគច្រើនគឺថា protein ជាតិសាច់ដែលយកចេញពីរុក្ខជាតិមកវាល្អជាងសាច់សត្វហ្នឹងបាទហើយទ្រឹស្ដីមួយទៀតគេនិយាយថាពេលយើងចាស់ពេលមនុស្សយើងចាស់ចឹងណាយើងគួរតែប្រើគេហៅថាជាតិសាច់ពីរុក្ខជាតិ2ភាគ3នៃចំណីអាហាររបស់យើងណាបានន័យថាយើងប្រើ protein ចេញពីសាច់រុក្ខជាតិវិញដូចជាផ្លែផ្លែឈើជាពិសេសផ្សិតសណ្តែកអីហ្នឹងជាសារមានជាតិសាច់ហើយអ្នកណាយើងគាត់អត់យល់ថាអូបើឲ្យញ៉ាំតែផ្លែចឹងខ្វះជាតិសាច់តាមពិតក្នុងផ្លែសណ្តែកអីទាំងអស់ហ្នឹងសុទ្ធតែមានជាតិសាច់នៅក្នុងហ្នឹងហើយបើសាច់នៃរុក្ខជាតិហ្នឹងបាទល្អបាទអរគុណសាច់ហ្នឹងខ្ញុំបញ្យល់ទៅបងប្អូនចង់ដឹងគេអាសណ្តែកសៀងយើងណាដែលគេធ្វើតៅហ៊ូណាតៅហ៊ូអាហ្នឹងគឺជាជាតិសាច់ឯតៅហ៊ូហ្នឹងបាទជាតិផ្សិតហ្នឹងក៏ដូចពេញក៏មានជាតិសាច់ដែរណាជាតិសាច់តូហ្វូតូអីហ្នឹងជាតិសណ្តែកហ្នឹងជាជាតិសាច់ដែរបាទបាទប៉ុន្តែខ្ញុំចង់ជម្រាបមួយទៀតដែលថាបើយើងនៅក្មេងយើងកុំតន់តមសាច់ណឡើយណាពេលយើងនៅក្មេងតូចយើងត្រូវការធំធាត់យើងត្រូវការសាច់ដុំដើម្បីបង្កើតសាច់ដុំរហូតដល់ជីវិតយើងនិយាយថា20ផ្លាយទៅចុង30ណាពេលជីវិតយើងឡើងត្រូវការសាច់ហើយអាហ្នឹងយើងសម្បត្តិថយសាច់ពួកយើងត្រូវការនេះថាខ្លួនយើងឲ្យបានហ៊ឺហាឲ្យស្អាតបាត់ដើម្បីតាក់ទាញនារីនារីដែរណានឹងហែនសំដែលយើងចង់តាក់ទាញកមុំគេកមុំឯងនោះតែយើងអត់ស្អាតបាត់ស្គមទៅក៏គេមិនស្នេហាទេម្ល៉េះកុំបោះបង់សាច់ហ្នឹងសាច់ដល់តែយើងចាំ30ឡើងលើអានេះយើងចាំក្រោម30ក្រោម30គួរតែប្រើសាច់សัตว์2ភាគ3នៃចំនួនសាច់ដែលយើងប្រើក្នុងមួយថ្ងៃប៉ុន្តែលើសពីអាយុ30ឡើងទៅលើគួរតែប្រើសាច់សัตว์ហ្នឹងតែ1ភាគ3ទេដូច្នេះប្រើសាច់ដែលចេញពីរុក្ខជាតិ2ភាគ3ពីនៅបលែផ្លែឈើជាពិសេសគ្រប់ប្រភេទសំដាយហ្នឹងអរគុណហ្នឹងហើយបានទៅក្នុងការម្ហូបអាហារនឹងទៀតយើងចាប់ដើមជម្រាបបងប្អូនដដែលគឺការជួបបរិយគ្រោះថ្នាក់គាត់និយាយទៀតនិយាយទៀតគឺម្ដាយគាត់ផ្ទាល់ណាឆ្លាប់ដោយសារមហារីកការជួបបរិយគឺធ្វើឲ្យសុខភាពយើងយ៉ាប់យើងធ្វើឲ្យបញ្ហាប៉ះដល់ gen យើងទាំងអស់មកហើយការបរិយសម័យថ្មីអាវ៉េពីងនេះអាគេបើកហុយផ្សែងក្លិន strawberry អីណាបាទទិញនឹងអាពួកអ្នកលក់ហាងបរិយហ្នឹងគឺថាលក់ខុសច្បាប់ក្មេងអាយុ8 10ក្រោមអត់បានទេប៉ុន្តែវាលក់ឲ្យ5 10 4 10ក៏វាលក់ឲ្យដែរអាហ្នឹងអត់ល្អសោះប្រពន្ធម្ដាយចែងតែមលូប្រាប់ខ្ញុំញាប់ដល់អាហ្នឹងគឺជាខាខុសស្លាស់ខ្ញុំជិះប្រាប់ប្រពន្ធម្ដាយខ្លះថាគួរតែលួចថតណាពេលក្មេងតែវាទៅទិញក្រោមអាយុ8 10ទៅទិញយើងថតឲ្យយើងឲ្យទៅប៉ូលីសមកណាដើម្បីឲ្យទៅប្រមានពួកវាអាហ្នឹងធ្វើឲ្យខ្មុកខូចក្មេងវិញ្ញាណណាព្រោះអាហ្នឹងវាមានជាតិនីកូទីនជាតិមានជាតិបរិយតែអាផ្សែងហ្នឹងក៏វាគ្រោះថ្នាក់ដល់ក្មេងដែរបាទផ្សែងនឹងមិនដឹងជាជាតិគីមីអីធ្វើនៅស្រុកចិនអត់ហ្នឹងអានេះដែលខ្ញុំព្រួយបារម្ភហ្នឹងហើយការជក់បារីការហូបសូរ៉ានេះកុំព្រួយគឺអត់ល្អទេស្រាបើយើងញ៉ាំបន្តិចបន្តួចមួយអាទិត្យក្នុង10 standard drink អាហ្នឹងមិនអីទេហើយក្នុងស្រាច្បាំងបញ្ជូរមួយថ្ងៃមួយកែវអីមិនអីទេអាកែវ1 standard drink មួយកែវមិនមួយកែវមួយកែវមួយលីត្រណាមួយកែវ250 ml ណាដែលឃើញគេកែស្រាគេចាក់ឲ្យយើងគេចាក់ឲ្យយើងតែកន្លះកែវណាជួននេះមិនដល់កន្លះអានេះខាវ៉ាន់ standard drink របស់វ៉ាញ់នេះឲ្យបងប្អូនមើលបន្តិចអំពីកែវ៉ាញ់មួយណានចាស់អា standard drink ហ្នឹងដូចពួកឃើញស្រា champagne នេះអីណាបាទគេតែកន្លះកន្លះកែវហ្នឹងបាទខ្លះទៀតគឺថាហ្នឹងអាបើ Tennessee អីតែប៉ុណ្្នេះ
ឃើញណាបាទកែវិញណាអានេះកែវ one standard drink យើងមិនយល់ Hennessy ម្ដង Hennessy ម្ដងអានឹងគឺ one standard drink អានឹង standard ខ្លួនឯង standard ខ្លួនឯងដែលបកកើតអានេះគ្រោះថ្នាក់ទៅវិញចុះខ្ញុំមានអ្នករបស់ប្អូនចង់បានមក pharmacy ខ្ញុំជូនអានេះជាភាសាខ្មែរខ្ញុំបកជាភាសាខ្មែរជូនមកណាហើយខ្ញុំមាននេះទៀតខ្ញុំអាចចាំថ្ងៃណាមួយដាក់ Facebook បើសម្បាក់អានតិចតែគឺមានបាទប៉ុន្តែអ្នកញ៉ាំស្រាក៏ថាអូផ្ដាច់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 ដល់ហើយលើបកតែរឿងហូបចុកហ្នឹងទៀតគឺថា junk food ហ្នឹងយើងមិនមែនថាយើងនៅជីវិតនៅលើផែនដីនេះយើងអត់ញ៉ាំសោះហ្នឹងណាយើងនៅតែញ៉ាំបើកុំញឹកញាប់ពេកទេហើយកុំសឹងតែរាល់ថ្ងៃណាយ៉ាងយ៉ាងមកឌូវាមិនអីអញ្ចឹងយើងទៅតែញ៉ាំសុបាយខ្លះអីខ្លះខ្លួនយើងវាមិនបញ្ហាទេនិយាយថាអីអាទឹកនេះតែឃើញចង់ញ៉ាំណាក់ដូនោះញ៉ាំម្ដងអីទៅមានអីបាទប៉ុន្តែគុំតែរាល់ថ្ងៃជាតិស្ករជាតិស្ករវាធ្វើឲ្យស្ករសកាយើងរលាកហ្មងបាទថាជាតិស្ករនឹងធ្វើឲ្យប៉ះពាល់ដល់សរីរកាយយើងច្រើនណាណាអានឹងគេបញ្ហាឲ្យកោសិកាយើងកាលតែចាស់ទៅវាអត់មានការជួសជុលហ្នឹងណាវាយើងនឹងបង្កើតរោគផ្សេងៗដែលយើងកើតរោគសប្ដងនេះដែលយើងចាស់ទៅកាន់តែមានរោគមកដោយសារតែកោសិកាយា DNA យើងវាអត់មានការជួសជុលបានណាបានចេះបង្កើតរោគមហារីករោគទឹកលំផែមរោគលើឈាមរោគអីអីហ្នឹងណាអាហ្នឹងដោយសារចឹងឯងឡើយយើងត្រូវហូបតមចំណីបន្តិចទៅរបស់ដែលគេធ្វើស្រាប់ស្រាប់នេះណាគេធ្វើឲ្យឆ្ងាញ់ដើម្បីឲ្យអណ្ដាតយើងណាវាសបាយអណ្ដាតយើងនឹងគ្រោះថ្នាក់ជាងគេអណ្ដាតជាអាចកន្លងបានសុកទុកផងដោយសារអណ្ដាតហ្នឹងឯងណានឹងអាភ្នែកហ្នឹងក៏បញ្ហាដែរតែឃើញឆ្ងាញ់វាទុកមិនបានតែក្លិនតែឈ្ងុយក៏មិនទុកមិនបានទៀតអាហ្នឹងក៏ថាសម័យហ្នឹងគឺថាខាងវិទ្យាសាស្ត្រខាងអ្នកខាងមហូបគេធ្វើមិនឲ្យទៅលក់បានលុយម្ល៉េះគេធ្វើអា McDonald's គេមិនដឹងដាក់អីក៏ដោយស្ករច្រើនស្អីច្រើនតែផ្អែមគឺឆ្ងាញ់មាត់យើងណាអាហ្នឹងអាចគេយើងទៅតមអា junk food ហ្នឹងដែរដើម្បីចង់រស់ឲ្យបានសុខភាពល្អឲ្យបានអាយុវែងគឺតមអា junk food នឹងដែរកុំសឹងញ៉ាំច្រើនពេកទិញទួចបានហើយស្រាក៏តិចទៅបាទហើយបាទមានអីគេលេសផេងបាទខ្ញុំកន្លែងម្ហូបអាហារហ្នឹងខ្ញុំចង់បន្ថែមកន្លែងនេះបន្តិចហើយយើងការដែលយើងហូបចុកទ្រឹស្ដីវិជ្ជសាស្ត្រមួយដែលខ្ញុំជួបប្រទះគេថាអ្វីដែលយើងញ៉ាំចូលគឺជាយើងណាបាទដូច្នេះគ្រប់ម្ហូបអាហារទាំងអស់ដែលយើងញ៉ាំចូលទាំងសរីរាង្គរបស់យើងគឺជាយើងហ្នឹងបើស្អីយើងចង់បានសុខភាពយើងល្អរូបរាងយើងស្អាតយើងគួរតែជ្រើសរើសប្រភេទណាយើងញ៉ាំទៅដើម្បីរាងយើងវាមិនធាត់ពេកឬក៏យើងញ៉ាំវាតាមស្តង់ដារទៅយើងធ្វើឲ្យយើងហ្នឹងវាមិនធាត់វាមិនមានដុសខ្លាញ់ឬក៏មិនអីចឹងណាដូច្នេះអ្វីដែលយើងញ៉ាំចូលទៅគឺជាយើងហើយដូច្នេះបងប្អូនបើស្អីចង់បងប្អូនថាចង់ឲ្យយើងមានសុខភាពល្អញ៉ាំរបស់ដែលគេហៅថា healthy food មានសុខភាពល្អហើយទី2ទៀតគេថាបើសិនយើងចង់អិន জয় បានយូរលុះត្រាតែយើងអិន জয় បានតិចអាហ្នឹងគឺបានយូរហើយបើសិនជាច្រើនក្នុងពេលតែម្ដងគឺវាឆាប់ឈប់បានញ៉ាំទៀតដែរគឺមូលហេតុអីកាលណាយើងញ៉ាំច្រើនចំនួនហ្នឹងវាតែប៉ុណ្្នឹងទេហើយបើសិនយើងចង់ញ៉ាំបានច្រើនបានយូរលុះត្រាតែយើងចេះរបៀបញ៉ាំតិចប៉ុណ្ណាគឺថាទៅបានរហូតទៅគឺមិនងាយទេប្រៀបដូចជាឡានអញ្ចឹងឡានមួយដែលយើងជិះដូចថាពីនេះទៅដល់អី Queensland 1800គីឡូម៉ែត្រអញ្ចឹងទៅចុះបើសិនជាយើងជិះម្ដងគឺថាជិះឲ្យដល់ទិសដៅតែម្ដងដោយមិនឈប់ឡានហ្នឹងទៅដល់ទិសដៅហ្នឹងគឺឡោកហើយកាលមិនទៅដល់ទិសដៅទេវានឹងខូចតាមផ្លូវហើយប៉ុន្តែបើសិនជាយើងចេះជិះឡានហ្នឹងយើងជិះក្នុងរយៈពេល500គីឡូម៉ែត្រឬក៏200 300គីឡូម៉ែត្រយើងត្រូវឈប់សម្រាកម្ដងអញ្ចឹងឲ្យឡានវាឃូដោនហើយចាំយើងតទៅទៀតណា
ទោះបីយើងជិះទៅហួសពីទិសដៅដែលយើងចង់ទៅទៀតឡានយើងនៅគុណភាពល្អដដែលទេបាទដូច្នេះយ៉ាងណាមិញជីវភាពសុខភាពរបស់យើងក៏ចឹងដែរបើសិនជាយើងចង់បានសុខភាពយើងអាយុវែងហើយយើងញ៉ាំបានមុនរហូតទៅគឺយើងញ៉ាំដោយតិចបំផុតតិចមិនមែនថាតិចទេល្មមមកយើងមករស់នៅបានហើយនេះជាទម្លាប់ទៅយើងក៏ enjoy បានរហូតដែរដូច្នេះយើងរស់បានយូរហើយក៏យើងញ៉ាំបានយូរដែរកាលណាយើងញ៉ាំច្រើនធ្វើឲ្យយើងដូចមានជំងឺទឹកនោមផ្អែមអីចឹងទៅធ្វើឲ្យយើងលែងបានញ៉ាំទៀតហើយមិនចឹងកាលណាយើងញ៉ាំច្រើនវាលើសជាតិស្ករដូច្នេះធ្វើឲ្យយើងត្រូវចប់ត្រឹមប៉ុណ្ណឹងត្រូវញ៉ាំទៅតាមគេហៅតាមកលងតាមអ្វីដែលគេចាប់ឲ្យយើងបើកតាមព្រានដូចនៅលើផ្លូវទេសភ្លើងហ្នឹងមិនអាចបើកចេញពីក្រៅពីផ្លូវទេសភ្លើងទេត្រូវតែបើកនៅលើតាមផ្លូវដែលគេឲ្យយើងទៅហ្នឹងហើយបាទបាទខ្ញុំនិយាយលេងតិចមកខ្ញុំមើលឪពុកខ្ញុំគាត់ញ៉ាំគាត់ញ៉ាំតិចគាត់ខ្ញុំនឹកឃើញតែចេះគិតពេលដល់រឿងញ៉ាំនេះខ្ញុំមើលទៅឪពុកមីខ្ញុំឪពុកខ្ញុំឬបងពូមកឪពុកខ្ញុំដែលនៅខ្ញុំទៅនៅផ្ទះគាត់មួយឆ្នាំគឺគាត់ញ៉ាំតិចប្របអីកម្មកូនចានទេហើយគាត់រស់ហើយក៏ហើយគាត់ញ៉ាំអីទៀតទេខែតនអញ្ចឹងតែតិចតិចទេហើយហើយពួកយើងនេះញ៉ាំដល់ឆ្អែតអានោះបញ្ហាខ្ញុំឃើញណាហើយឃើញគាត់ឪពុកមីខ្ញុំកៅសប្លាយឪពុកមីប្រកៅសប្រមាណគាត់ស្លាប់96ម្ដងតែគាត់ស្លាប់ហើយគាត់ញ៉ាំតិចខ្ញុំឃើញថ្ងៃមួយថ្ងៃគាត់ញ៉ាំតិចហើយគាត់មានបញ្ចេញពលកម្មគាត់កាប់អុសគាត់ធ្វើនេះគាត់ធ្វើនោះមិនស្វាងម្ល៉េះហើយករណីដែលទិសដីរបស់គាត់ថាយើងពេលឃ្លានសំយើងញ៉ាំណាប៉ុន្តែបើយើងឃ្លានដែរបើយើងអាចតមបានកុំញ៉ាំក៏កាន់តែល្អដែរណាអានេះទិសដីគាត់ណាហើយយើងនិយាយលេងតែថាពេលដែលយើងញ៉ាំទៅដូចភេងនិយាយត្រូវតែអាទិសដីមួយគេថាពោះយើងមិនដែលធុងសម្រាមទេតែយើងដាក់ចូលហើយយើងយកចេញមិនរួចទេបាទណានឹងបញ្ហាបញ្ហាបើយើងញ៉ាំរបស់ដែលมันល្អខ្លាញ់ច្រើនអីច្រើនណាអាធម្មពលច្រើនពេកយើងនឹងឆេះធម្មពលម្ដងម្ដងជួននេះយើងញ៉ាំទឹកក្រូចមួយដបស្ករជាតិប្រហែល2 10សភាយើងត្រូវដំឆេះឆេះធម្មពលស្ករជាតិ12សភាចំណាយមិនមែនតិចថ្ងៃណាបាទហើយយើងអត់ដឹងហើយអាជាតិស្ករនឹងនឹងខ្លាយទៅជាខ្លាញ់ហើយបាទយើងអត់ប្រើវាតែខ្លាំងជាខ្លាំងផ្ទុកនៅក្បាលពោះយើងហើយឬចង្កេះយើងហ្នឹងតែជាបញ្ហាណាណាបាទហើយយើងគិតថាខ្ញុំចេះនិយាយលេងបងប្អូនយើងថាយើងគិតថាយើងសប្បាយតែមួយផ្លែទេពេលតែឆ្ងាញ់ហ្នឹងទៅខាងប៊ូហ្វេណាប៊ូហ្វេណាយើង all you can eat ណាសប្បាយតែមួយផ្លែទេប៉ុន្តែជួនអីយប់ហ្នឹងយើងឃើញឋានរក់មួយយប់តភ្លឺណាឡើងឋានសួរមួយផ្លែទេអូតែមកផ្លែនឹងកន្លះម៉ោងអូដាក់ញុកណាក់ញុកណាក់ញុកឡើងឋានសួរបាទតែយប់នឹងអូមានតបភ្លឺអត់របៀហៅក្អួតទៅវាធូរបន្តិចអាហ្នឹងតែបញ្ហាបាទអាហ្នឹងការចុះនរោអាហ្នឹងចំពោះខ្ញុំអាចំពោះខ្ញុំអា all you can eat ហ្នឹងគឺថាខ្ញុំស្អប់បំផុតខ្ញុំអត់ចង់ទៅទេរស់ខ្លាំងណាស់បាទនឹងឥឡូវគឺខ្លាចអត់ទេបើគាត់ក្មេងគេមិនអីណាកាលនៅក្មេងក៏ផ្ទះពវៀនគេនៅខ្លាំងណាខ្ញុំឥឡូវខ្លាចអា all you can eat នឹងមហូបទៅហៀងទៅតែចេះនិយាយដាច់ធေါ်ណាបាទដាច់ធေါ်ដាច់ធေါ်ដាច់ធေါ်នឹងដាច់មកដាច់សិលហ្មងខ្ញុំមានរឿងខ្ញុំមានរឿងនិយាយបន្តិចតាក់ទងទៅជាមួយនឹងលោកដុកទ័រដាវីតស៊ីនក្លែរហ្នឹងគាត់ក៏បាននិយាយដែរការដែលយើងញ៉ាំហ្នឹងគឺញ៉ាំត្រឹមតែ 70% 60 ទៅ 70% ឆ្អែតគឺបានហើយដូច្នេះពេលដែលយើងញ៉ាំយើងប៉ាន់ស្មានខ្លួនយើងដឹងតើថាប៉ុណ្ណាយើងញ៉ាំឆ្អែតដូច្នេះបងប្អូនគួរតែចែករំលែកនៅបញ្ហាហ្នឹងដែរពេលដែលយើងញ៉ាំត្រឹមតែ 60% យើងមានអារម្មណ៍ថាអថាពាក់កណ្ដាលឆ្អែតជាងពាក់កណ្ដាលឆ្អែតហើយយើងគួរតែឈប់ទៅបានហើយអាហ្នឹងគឺល្អសុខភាពយើងនឹងល្អណាបាទហើយបើសិនជាយើងឲ្យ 100% គឺថា overload ហើយបាទអូខេអរគុណបងបាទអរគុណប
បាទសូមអានខមមិន២៣សិនហើយបាទណាខមមិនតែយើងនៅពីប្រធានបទទៀតបាទ saying I see ជំរាបសួរលោកពូទាំង3ខ្ញុំក្តៅក្រហាយនៅដាក់បោះដៃផុតរាល់ថ្ងៃហូបឆ្នាំ២និតក្រពះជាច្រើនសារមិនបានធូរទេតើមកពីអ្វីដែរលោកពូសូមអញ្ជើញបងឈឺបោះដៃផុតដៃអ្ហ៎បងបាទក្រៅក៏ហើយនៅបាត់បោះដៃផុតណាបោះដៃផុតខាងណានោះស្មាអីបាទស្មាបោះដៃផុតដូចនៅលោកបាទបោះដៃផុតនៅខាងក្រោយនេះយើងនេះនៅខាងក្រោយយើងនេះបងបាទមិនមែនស្មាទេអាហ្នឹងមែនស្មាទេបាទអញ្ចឹងអូនលីពេញតែសូមអញ្ជើញបកស្រាយបងបកស្រាយពេញតែបាទអឺគាត់និយាយមិញហ្នឹងគាត់ថាគាត់ក្តៅក្រហាយនៅបាត់នៅបោះដៃផុតហើយគាត់មានបញ្ហាក្រពះដែរមែនទេអត់ទេក្តៅក្រហាយបោះដៃផុតរាល់ថ្ងៃហូបថ្នាំពិនិត្យក្រពះជាច្រើនសារមិនបានធូរទេតើមកពីអ្វីដែរបាទគាត់ចង់ទៅមកពីអ្វីបាទអឺបាត់ដៃបើសិននៅខាងមុខអាហ្នឹងវាអាចក្រពះប៉ុន្តែគាត់និយាយថាគាត់ទៅពិនិត្យក្រពះគឺច្រើនសារប៉ុន្តែនៅបាត់បាត់ដៃថាគាត់មានបញ្ហាក្រពះទេឬក៏ដុកទ័របានប្រាប់គាត់ថាក្រពះគាត់អត់មានបញ្ហាទេអត់មានរលាកនៅក្រពះទេឬក៏យ៉ាងម៉េចឬក៏ក្រពះគាត់វានៅតែមានបញ្ហាមិនបាត់ទៅព្យាបាលប្រមាដងនៅតែមិនបាត់ព្រោះថាក្តៅក្រហាយហ្នឹងវាភាកច្រើនគឺថាខាងមុខខាងទ្រូងយើងហ្នឹងនេះយើងហ្នឹងវាជួនកាលគាត់មានអារម្មណ៍ថាទៅខាងក្រោយហ្នឹងមែនតែតាមពិតទៅបើសិនជារលាកក្រពះរលាកដូចថាគេហៅថា reflux ដែលជាតិអាស៊ីតវាច្រាលឡើងមកហ្នឹងព្រោះធ្វើឲ្យយើងហ្នឹងវាក្តៅនៅក្នុងអំពុងអាហារយើងហ្នឹងគាត់មានអារម្មណ៍នេះណាប៉ុន្តែគាត់និយាយថានៅបាត់បោះដៃផុតនេះអាហ្នឹងជារឿងមួយគាត់ពិបាកនឹងបែងចែកដែររឿងផ្សេងមកដូចមិនបាទរឿងផ្សេងនឹងប្រកបជាស្អីផ្សេងតាមពិតការគឺក្នុងប្រហែលមិនមែនទេឡឹងណាភ័យបាទពូមានខាងក្រៅដៃផុតទៅវិញខាងក្រៅខ្នងខាងក្រៅខ្នងទៅវិញបាទថ្ងៃខាងក្នុងមានតែសួតសួតមានតែសួតមានតែសួតទេបាទបាទសួតឬក៏ជំការទៅគាត់ក៏អាចឈឺសាច់ដុំឈឺសាច់ដុំខ្នងអីគាត់ក៏មានអារម្មណ៍អញ្ចឹងដែរគាត់អាចដែរណាបាទជំការសាច់ដុំសាច់ដុំខ្នងយើងហ្នឹងបាទនៅខាងក្រោយបោះដៃផុតហ្នឹងគឺភាកច្រើនណាសាច់ដុំខាងក្រោយហ្នឹងជួនកាលទៅគ្រប់កាយវិការរបស់យើងជួនកាលទៅវាកត្រាក់សាច់ដុំយើងកត្រាក់ហើយគាត់ថាគាត់មានអារម្មណ៍ថាក្តៅក៏ហាយឬក៏ចុកអួលអីចឹងហ្នឹងWhat can we do to live longer យើងធ្វើមិនឲ្យបានរួយបានវែងបងតែនេះសរុបវិញខ្ញុំសរុបឲ្យចាំភ័យជួយសរុបខ្ញុំសរុបជាខ្លីណាបាទគេថាដូចយើងនិយាយខ្លីហ្នឹងយើងត្រូវញ៉ាំតិចកុំញ៉ាំច្រើនពេកណាហើយញ៉ាំគឺមិនចាំ3ពេលក្នុងមួយថ្ងៃទេណាពេល clean សម្រាប់យើងញ៉ាំក៏បានដែរមិនមែនថាត្រូវតែញ៉ាំឲ្យទៀងទាត់ទេណាហើយគ្រឹះស្ដីរបស់គាត់ញ៉ាំបន្លែផ្លែឈើញ៉ាំត្រីញ៉ាំសាច់តិចអីចឹងណាញ៉ាំត្រីខ្លាញ់ចឹងហើយសំខាន់ទី2ទី1អានឹងការហូបចុកយើងសរុបទី2ដើម្បីឲ្យបានអស់គឺថាកាហាត់ប្រាណខ្មិចឲ្យដកដង្ហើមសិនកថាអត់អុកស៊ីហ្សែនក្នុងខ្លួនណាតែយើងនិយាយឲ្យបានសរុបអីណាបាទដែលថាដូចយើងថាឥឡូវយើងរត់នឹងរត់ទៅរត់របៀបតែថាខ្លាដេញយើងតែយើងរត់មិនស្រួលទេខ្លារកស៊ីយើងអាហ្នឹងដើម្បីគេហៅដើម្បីការដាក់ទឿនការដាក់កោសិការបស់យើងហ្នឹងហ្នឹងអាសែនឲ្យយើងរស់បានយូរណាហ្នឹងហ្នឹងអាហ្នឹងសំខាន់ណាបាទអាហ្នឹងសំខាន់តែអញ្ចឹងតែអាសែនហ្នឹងវាអត់ធ្វើការ
ទី3គឺថាគួរតែយើងណាធ្វើអ្វីកុំដូចថាសំណុកពេកដូចថាគាត់ឲ្យយោបល់មួយទៀតថាយើងត្រូវនៅកន្លែងធ្វើការអីណាគួរកុំតែអង្គុយរហូតថ្ងៃទៅអនាគតចំពោះខ្ញុំហ្នឹងណាគួរតែដាក់ធ្វើការនៅអូហ្វីសអង្គុយរហូតថ្ងៃហ្នឹងអត់ល្អវិញទេគួរតែអូហ្វីសហ្នឹងមានកៅអីមួយមានតុឈរទៅវិញណាឈរច្រើនជាងឲ្យធ្វើការដល់ឈរដល់ឈរដល់ចុះដល់ឡើងទៅវិញណានឹងហើយការហាត់ប្រាណសំខាន់ណាយើងនិយាយហើយការហាត់ប្រាណហ្នឹងគឺសំខាន់ណាស់ដើម្បីចកេះឲ្យចឹងយើងមាំហ្នឹងថ្ងៃក្រោយព្រោះយើងចាស់ទីច្រើនដួលមកនេះតាមការពិសោធន៍ខ្ញុំផ្ទាល់មកគឺថាសប្តាហ៍ថ្ងៃហ្នឹងក៏ចឹងដែរខ្ញុំរាល់ខាងជួបប្រទេសចាស់ចាស់ច្រើនណាស់ដួលមកដួលបាក់ចកេះបាក់ចឹងបាក់ចឹងចលីអត់បានអត់រស់បានទេឡើងមួយទៀតហ្នឹងថ្ងៃមុននេះគឺថាមកប្រាប់ខ្ញុំថាម្ដាយគាត់ដួលពីអតីតមុនឥឡូវគាត់យ៉ាប់ហ្មងយ៉ាប់មែនតើហ្មងគឺថាបាក់ទៅគាត់ថាគាត់ធ្វើអត់ការនេះនៅមួយកន្លែងបាទហ្នឹងហើយគ្រូថ្នាក់អាខ្លួនយើងនៅមួយកន្លែងអត់ធ្វើសកម្មភាពនេះអាហ្នឹងបញ្ហាមកបាទហើយមួយទៀតគឺថាគាត់ចូលចិត្តឲ្យយោបល់យើងថាបើយើងចង់រស់បានយូរដូចខ្លួនយើងតែងតែតាមដានខ្លួនយើងមកតងការហូបចុកអូខេបងសូមជួយបាទគាត់ដាច់ហ៎គាត់ដាច់បាទអូខេអញ្ចឹងចំពោះខ្ញុំអ្វីដើម្បីឲ្យយើងរស់បានយូរទី1យើងចង់ទាំងអស់គ្នាចង់រស់បានយូរទី2គឺកាត់បន្ថយនៅភាពចាស់ជរាយើងនឹងកុំឲ្យវាចាស់លឿនពេកដូច្នេះវិធីទី1គឺថាយើងត្រូវតែជៀសវាងលេងយ៉ាងម៉េចកុំឲ្យយើងមានជំងឺឈឺថ្កាត់មនុស្សយើងកាលណាយើងអាសាឈឺក៏ធ្វើឲ្យយើងឆាប់ចាស់ដែរហើយដូច្នេះដើម្បីកុំឲ្យយើងឈឺមានតែវិធីយើងតាមដានសុខភាពរាល់ថ្ងៃដែលខ្ញុំជាមួយលោកអសិទ្ធការីបានលើកឡើងជាប្រចាំហើយធ្វើយ៉ាងម៉េចយើងចេះថែសុខភាពតាមដានសុខភាពរបស់យើងឲ្យមានសុខភាពល្អជាប្រចាំទៅយើងកាលណាយើងមិនឈឺយើងមិនងាយចាស់ទេទី1កុំឲ្យឈឺហើយតាក់ទងទៅកុំឲ្យឈឺហ្នឹងរាងកាយរបស់យើងត្រូវការជាប្រចាំគឺថាជាតិទឹកទឹកនឹងការផ្គត់ផ្គង់ទឹកឲ្យបានគ្រប់គ្រាន់ទឹកនឹងសំខាន់មែនទែនព្រោះថារាងកាយយើងស្រស់ស្រាយបានគឺដោយសារកោសិកាកោសិកាដែលត្រួតត្រងខ្លួនយើងហ្នឹងគឺត្រូវការជាតិទឹកដូច្នេះកាលណាបើខ្លួនយើងខ្វះជាតិទឹកធ្វើឲ្យកោសិការបស់យើងហ្នឹងគឺថាมันអាចធ្វើចលនាបានគ្រប់គ្រាន់มันអាចបញ្ចេញជាតិពុលមកក្រៅបានធ្វើឲ្យយើងហ្នឹងគឺងាយនឹងឆាប់ចាស់ណាស់នឹងគឺជាមូលហេតុហើយការញ៉ាំទឹកនេះទៀតផ្គត់ផ្គង់ទឹកនេះគឺសំខាន់មែនទែនដើម្បីឲ្យបងប្អូនមានសុខភាពល្អគឺថាទឹកមួយថ្ងៃយ៉ាងតិចគឺ2លីត្របើយើងគីឡូពី55ទៅ60ហ្នឹងមួយថ្ងៃយ៉ាងតិច2លីត្រចែកពីពេលព្រឹករហូតដល់ពេលល្ងាចហ្នឹងគឺអត់វាស្មើក្នុងរយៈពេលនេះហ្នឹងមុនយើងពេលយកចូលគេងហ្នឹងឲ្យអស់ក្នុងរយៈពេល2លីត្រហ្នឹងគេចែកអត់វាស្មើក្នុងន័យនេះគឺដើម្បីឲ្យរក្សាចិត្តទឹករបស់យើងហ្នឹងវា stable វារក្សានៅមានសំណើមជាប់រហូតពីព្រឹកដល់ល្ងាចបាទហើយសំខាន់បំផុតពេលព្រឹមព្រឹកពេលដើរហ្នឹងពេលដែលយើងភ្ញាក់ពីគេងហ្នឹងយើងជាពេលវេលាមួយដែលកោសិការបស់យើងកំពុងតែគេថារបួសរងរបួសដោយសារខ្វះជាតិទឹកពេលយប់ដែលយើងអត់បានញ៉ាំហ្នឹងដូច្នេះរឿងដែលយើងសំខាន់បំផុតពេលព្រឹកយើងត្រូវតែញ៉ាំយ៉ាងតិចក៏ត្រឹម2កែវទឹកឲ្យបានបបពេលដែលយើងភ្ញាក់ពីគេងដុសថ្មីឲ្យត្រូវផឹកយ៉ាងតិចក៏ត្រឹម2កែវ2កែវហ្នឹងនៃទឹក2កែវពេលព្រឹកហ្នឹងគេហៅថាជាទឹកសង្គ្រោះជីវិតសង្គ្រោះកោសិកាដែលកំពុងតែរងរបួសនៅក្នុងពេលមួយយប់ដែលយើងខ្វះនោះដូច្នេះផ្គត់ផ្គង់ចិត្តទឹកឲ្យបានគ្រប់គ្រាន់កាត់យើងនឹងនេះហើយសុខភាពរបស់យើងនឹងនេះហើយហើយទី2រាងកាយរបស់យើងដើម្បីយើងបញ្ចេញចិត្តពលចេញក្នុងខ្លួនយើងបានគួរវាតកតងទៅនឹង
ការដែល exercise ហ្នឹងដែលយើងនិយាយជាប្រចាំហ្នឹងរឿង exercise ហ្នឹងគឺថាសំខាន់មែនតើ exercise ហ្នឹងគឺដើម្បីឲ្យរាងកាយជាមួយនឹងកោសិកាដែលក្នុងខ្លួនយើងហ្នឹងគឺថាធ្វើចលនាដើម្បីបញ្ចេញជាតិពុលបញ្ចេញអរម៉ូនឲ្យគ្រប់បែបយ៉ាងហ្នឹងគឺដើម្បីរក្សាឲ្យយើងហ្នឹងជៀសវាងជំងឺច្រើនគ្រប់ប្រភេទដែលនេះហ្នឹងដូច្នេះ exercise ហ្នឹងគឺថាគេទទួលស្គាល់ពេញមកពិភពលោកហើយបាទហើយក្រៅពីហ្នឹងតកតងទៅជាមួយនឹងអារម្មណ៍កាលណាដែលយើងហូបចប់គ្រប់គ្រាន់ត្រឹមត្រូវហើយអីហើយប៉ុន្តែអារម្មណ៍របស់យើងអត់បានស្រស់ស្រាយភ្លឺថ្លាអាហ្នឹងក៏យើងមិនអាចទៅប៉ះពាល់ទៅជីវិតរស់នៅរបស់យើងដែរកាលណាដែលយើងរស់ដោយមានអារម្មណ៍ថាលោកDavid Sinclair ហ្នឹងក៏គាត់បាននិយាយដែរកាត់បន្ថយនៅការនិយាយភូតធ្វើឲ្យអាចរិទ្ធរបស់យើងហ្នឹងគឺថាពេលណាគំភៃព្រួយបារម្ភកាលណាយើងភូតច្រើនគឺថាភូតច្រើនធ្វើឲ្យយើងហ្នឹងអ្នកដែលភូតហ្នឹងគឺថាយើងភ័យព្រួយនឹងការពាក្យដែលយើងនិយាយភូតគេហ្នឹងមិនដឹងជាថ្ងៃណាមួយគេនឹងហ្វាញ់ឲ្យពាក្យដែលយើងភូតហ្នឹងធ្វើឲ្យយើងព្រួយបារម្ភជាភ័យណាខ្លាចដល់នឹងខ្លាចគេដឹងដូច្នេះក្នុងអារម្មណ៍របស់យើងហ្នឹងអត់បានជ្រះថ្លាទេដូច្នេះសំខាន់បំផុតគឺថាកុំកាត់បន្ថយនៅការប្រើពាក្យភូតកុហកបោកប្រាស់គេហ្នឹងធ្វើឲ្យគេអត់ដឹងទេប៉ុន្តែខ្លួនយើងជាអ្នកដឹងគេអត់គ្រប់បារម្ភទេប៉ុន្តែយើងជាអ្នកបារម្ភយើងជាអ្នកភូតគេដូច្នេះអ្នកវិទ្យាសាស្ត្រក៏គេទទួលស្គាល់ដែរណាដើម្បីរក្សាឲ្យសុខភាពអាយុយើងវែងគួរកាត់បន្ថយនៅភាពស្មុគស្មាញក្នុងគូក្បាលរបស់យើងចាប់ផ្ដើមចេញពីអាការកាត់បន្ថយការនិយាយភូតភរគេបោកប្រាស់គេហ្នឹងណាបាទបាទសូមលោកសុតការីមានអីបន្ថែមសូមអានេះខ្ញុំចង់បញ្ចប់រឿងខ្ញុំដាច់មិញណាបាទខ្ញុំចង់និយាយថាពីប្រទេសអង់គ្លេសឬប្រទេសអាមេរិកវាថេងចាវាថាចង់ដឹងថាខ្លួនយើងនេះមុខមាត់យើងឥឡូវថាភេកឯងអាយុថា30ណាហើយដល់យើងទៅថេងម៉ាស៊ីននឹងដូចគាត់អញ្ចឹងណាអាម៉ាស៊ីននេះខ្ញុំមើលខ្ញុំគិតមានកាឡូកាលីតគេច្រើនណាគេថេសឲ្យតាំងពីសាច់ដុំតាំងពីស្អីតាំងពី fitness យើងអីណាសុខភាពយើងមិនឲ្យគេទាយយើងហ្មងនេះថាគាត់អញ្ចឹងថាអាយុ50ហើយដល់ម៉ាស៊ីននឹងទាយចេញមកថាគាត់អាយុ30ទេ30មានន័យថាគាត់គឺថាស្អីគឺសុខភាពល្អទាំងអស់ហ្មងតាំងពីសរីរាង្គកាយតាំងពីការហាត់ប្រាណអីនោះណាអានឹងចឹងតាមសិនដល់វាមានអាមសិននឹងទាយអាយុយើងហ្មងតើអាយុយើងប៉ុណ្ណេះជួននេះខ្លះអាយុ50ទេដល់សិននឹងទាយថាអាយុណាយ70អត់ហើយបាទមានន័យថាយើងសុខភាពអត់ល្អទេតាមពិតណាយើងអា bio marker របស់យើងនេះអាយុយើង50ទេប៉ុន្តែតាមពិតណាអាពិតប្រកបសរីរាង្គកាយប្រដាប់ប្រដាគ្រឿងយើងទាំងអស់នោះអាយុដូច70អត់ហើយគេទ្រុតទ្រោមដល់ឡានដូចដូចភែងអញនិយាយភែងឡានចាស់ឡើងឡោកណាវាបើកឆ្ងាយទៅឡើងវាឡោកណាការពិតឡោកគឺស្ដីគាត់នេះឡោកដោយសារអត់សំណុកពេកនិយាយទៅឡោកនេះដោយសារយើងអត់ចេះប្រើប្រាស់យើងអត់ចេះប្រើប្រាស់រាងកាយយើងបាទហ្នឹងរាងកាយសំណុកពេកណាហ្នឹងអាហ្នឹងតែខ្ញុំចង់ឲ្យយល់ថាហ្នឹងបន្តិចទៀតថ្ងៃក្រោយយើងនឹងមានអំសិននឹងទាយើងថាយើងអាយុប៉ុណ្ណេះតាមអាយុយើងតាមវិទ្យាសាស្ត្រអាយុយើងប៉ុណ្ណាវិញណាហ្នឹងយើងចង់បានចេះអាយុយើង50តែវិជាសាស្ត្រវិទ្យាមកវិញមិនសិនវិទ្យាយើងតែអាយុ40ហើយហ្នឹងយើងសប្បាយចិត្តហ្នឹងមានតែថារស់យើងបានរស់បានយូរបាទតែពេលអញមាននិយាយការគេងហើយកាលណាយើងគេងសំខាន់ណាស់ហើយណាហ្នឹងអាស្ទេសស្អីបាទហើយអស់បាទហ្នឹងអស់ហើយដោយអត់មានអីទៀតតាមមកខ្ញុំ